ហើយក្រោយមកពេលវេលាបច្ចុប្បន្នសម័យចិត្តភ្លឺណាព្រះរាជាទៅណាព្រះចៅវិទេហៈហ្នឹងទ្រង់សុបិនណាទ្រង់សុបិននៅនឹងព្រះលានលួងឃើញមានកំនោភ្លើងនៅនឹងមុំទាំង4ហ្នឹងភ្លឺសន្ធោសន្ធៅធំខ្ពស់ដូចជាកំផែងព្រះរាជវាំងអញ្ចឹងហើយស្រាប់តែឃើញមានពន្លឺចាប់ផ្ដើមតូចទីប៉ិនពន្លឺពេញនៅក្នុងកណ្ដាលហើយស្រាប់តែភ្លឺខ្លាំងទៅរហូតភ្លឺថាទទួលគ្នានឹងព្រំទាំងភ្លឺឲ្យគ្រប់ចំដាប់ក្នុងចក្រវាលតែម្ដងដល់ព្រះជាតាណែក៏ផ្លឹកប្រតិមិនដឹងជាមានរឿងយ៉ាងណារឿងល្អឬក៏ជារឿងចង្រៃអពមង្គលអីយ៉ាងម៉េចព្រឹកឡើងបណ្ឌិតទាំង4ហ្នឹងមានអាចារ្យសេនកៈជាដើមក៏បានចូលទៅគាត់បំរើព្រះជាសាសួរសុខទុក្ខព្រះជាពីការផ្ទុំពីការអីចឹងទៅព្រះជាក៏មានរយ៉ាងការថាឲ្យលក់ស្រួលយ៉ាងម៉េចអាចារ្យអើយយុគមិញនេះពេលចិត្តភ្លឺហ្នឹងយល់សពយ៉ាងនេះយ៉ាងនេះយ៉ាងនេះអាចារ្យសេនកៈក្នុងពេលហ្នឹងនិយាយតាមចំណេះដឹងរបស់ខ្លួនក្រាទូព្រះរាជាតាមត្រង់ថាសូមព្រះអង្គកុំព្រួយព្រះមហាប្រតិយអីគឺបណ្ឌិតទី5នឹងកើតឡើងហើយបណ្ឌិតទី5នឹងកើតឡើងនៅក្នុងនគរព្រះអង្គនេះហើយមានប្រាជ្ញាភ្លឺប្រចាស់ប្រចង់ក្រៃលែងគ្រប់សង្កត់ពួកទូបង្គំទាំង4នាក់នេះជាប្រកបណាស់ដូច្នេះព្រះរាជាត្រាស់សួរទៅថាបណ្ឌិតអ្នកមានប្រាជ្ញាទី5នឹងឯងតើនៅណាកើតពេលណាអីពេលណាសាកសួរទៅអាចារ្យសេនកៈតាមវិជ្ជារបស់ខ្លួនមើលទោះទាយទៅដូចភ្នែកទឹកយ៉ាងចឹងថាបណ្ឌិតទី5នឹងឯងបើមិនកើតក្នុងថ្ងៃនឹងទេក៏បដិសន្ធិក្នុងថ្ងៃនឹងដែរណានៅក្នុងស្រុកជុំវិញនៅក្នុងស្រុកជុំវិញទីក្រុងមិថិលានឹងឯងនៅទីខាងត្បូងឈ្មោះថាតខេណយវៈមជ្ឈក្រាមហើយនៅទីខាងលិចបច្ឆិមយវៈមជ្ឈក្រាមនៅខាងជើងអុត្តរយវៈមជ្ឈក្រាមនៅខាងកើតហ្នឹងបាជ័យណយវៈមជ្ឈក្រាមនៅទីខាងកើតរាជធានីហ្នឹងមានសិទ្ធិតែសិទ្ធិក៏មានឈ្មោះថាសិរីវត្តកសិទ្ធិសិរីវត្តកសិទ្ធិណាហើយក៏មានភិយាឈ្មោះនាងសមនីសិរីវត្តកសិទ្ធិមានភិយាឈ្មោះសមនីហ្នឹងក្នុងពេលដែលព្រមពេលគ្នានឹងប្រជាវិទេហៈទ្រង់ព្រះសិបិតហ្នឹងព្រះបរមពុរិស័ទចុះចាក់ពីទេវលោកមកបដិសន្ធិចឹងមកបដិសន្ធិក្នុងផ្ទៃនៃព្រះនាងសមនីដែលជាភិយារបស់សិរីវត្តកណានៅខាងទីខាងកើតរាជធានីមិថិលាហ្នឹងណាហើយគ្រប់10ខែក៏បានប្រសូតមកនៅពេលដែលប្រសូតហ្នឹងក្នុងកាលនោះព្រះអិនទាំង
បើអិនក៏បានយកនៅនឹងចាប់ឆ្នាំយកមកដាក់នៅនឹងដាក់នៅនឹងដៃរបស់ព្រះបរមពុរិស័ទមកជាអតិសមានកាយដោយសេចក្តីថាអត់ឲ្យអ្នកណាឃើញទាំងអស់យកមកដាក់នឹងបាត់ដៃព្រះបរមពុរិស័ទនៅពេលប្រសូតព្រឹកហ្នឹងហើយមេត្តាដែលប្រសូតហ្នឹងគឺអត់មានការឈឺការលំបាកអីសូម្បីតែបន្តិចបន្តួចទេក្នុងពេលហ្នឹងថាអត់មានអ្នកណាបាននៅអីពិសេសពិសាចអីទេព្រោះអត់មានឈឺអត់មានលំបាកអីហ្នឹងគេម្ដាយហ្នឹងឃើញកូនកើតមកហ្នឹងមុនគេកាន់កញ្ចក់ឆ្នាំហ្នឹងណាព្រោះកើតមកហ្នឹងលោកសម្ដែងថាដូចជាទឹកដែលចេញពីធម្មក្រអញ្ចឹងព្រះបរមពុរិស័ទដែលប្រសូតហ្នឹងអត់មានលំបាកអីដល់មេត្តាសម្បីតែបន្តិចបន្តួចដែរតែម្ដាយក៏សប្បាយចិត្តណាស់សប្បាយចិត្តហ្នឹងសួរហាក់ដូចជាកូនហ្នឹងឯងចេះឆ្លើយមកអញ្ចឹងណាសួរតាស្អីហ្នឹងកូនដល់ទៅសួរឆ្លើយមកមែនណាទៀតណាឆ្លើយមកមែនណាអោសថាំងអមៈឆ្លើយមកអញ្ចឹងអមៈហ្នឹងអមៈប្រធមឯណាណាបើពិតណាស់គឺអសត់ឆ្លើយមកអញ្ចឹងទៀតអោសថាំងអមៈហ្នឹងនៅក្នុងព្រះធម៌តាមសម្ដែងអំពីព្រះបរមពុរិស័ទដែលប្រសូតមកភ្លាមអាចនិយាយបានគឺក្នុងកំណើតព្រះមហាសត្វក្នុងកំណើតព្រះវេស្សន្តរហើយនឹងក្នុងជាតិចុងក្រោយទៀតណាក្នុងកំណើតព្រះវេស្សន្តរនៅពេលដែលកើតមកក៏សួរម្ដាយរួត្រកសម្បត្តិមានខ្លះទេដើម្បីខ្ញុំនឹងបានឲ្យទៀនក្នុងកំណើតព្រះវេស្សន្តរកើតមកនិយាយបានណាទៀនណានិយាយបានតើកើតមកនិយាយជាមួយម្ដាយនិយាយថាអដ្ឋនុខោអមៈកេញចេធនាងកេហស្មិញទៀននាងទៀសានិណាបើពិតទៅមេត្តាតើត្រាប់បតិចន្ទូចមានខ្លះទេនៅក្នុងផ្ទះនេះខ្ញុំនឹងបានឲ្យទៀនទៀនហ្នឹងទៀសានិណាទៀនណាខ្ញុំនឹងបានឲ្យទៀនណាទៀសានិហ្នឹងខ្ញុំនឹងឲ្យអីឲ្យទៀននៅទីម្ដាយអដ្ឋនុខោអមៈកញ្ចធនាងគឺថាមានប្រាប់បតិចន្ទូចខ្លះទេទៀននាងទៀសានិខ្ញុំនឹងបានឲ្យទៀននិយាយសួររត្រាប់ដើម្បីឲ្យទៀនទៀនក្នុងកំណើតវេស្សន្តរបំពេញទៀនបារមីខាងខ្លាណាហើយក្នុងកំណើតដែលព្រះអង្គជាព្រះបរមពុរិស័ទចុងក្រោយនោះបកណាគុណចាស់ជ្រាបហើយនៅពេលប្រសូតមកនៅពេលដែលចុះទៅលើផែនដីឈួរដោយប្របាទទាំងគូយ៉ាងសុខដូចទៅឈាន7ជំហានទៅកាន់ទិសដដចំឡឹងមើលទៅកាន់ទិសទាំងពួងហើយក៏បានទូលនៅអាសភិវេចាជាវេចាអង្អាចលក្លាហានអកុហមសមិលោកស្សៈជាថោមសមិលោកស្សៈជាថោមសមិលោកស្សៈអយមន្តមាមេជាតិណតតិនេះបណភវោតិហើយយើងនឹងគឺជាកំពូលក្នុងលោកជាចំបងក្នុងលោកប្រសើរក្នុងលោក
អាយមន្តមាមេជាតិទេជាតិនេះគឺជាជាតិចុងក្រោយរបស់យើងណាស់ទៅទៀតនេះបណ្ដាភវោយើងអត់មានកើតតទៅទៀតទេណាភពថ្មីគឺអត់មានតទៅទៀតទេនឹងគឺជាបុព្វនិមិត្តណាមានកាលដែលព្រះអង្គចុះគប់ដោយប្របាទទាំងគូនឹងជាបុព្វនិមិត្តក្នុងការដែលព្រះអង្គបានសម្រេចអតិបាទទាំង4ក្នុងការឈាន7ជំហាននឹងជាបុព្វនិមិត្តនៃការដែលព្រះអង្គបាននៅពុជឆាំងទី7ទៅកាន់ទិសឧត្តរជាបុព្វនិមិត្តនៃការគ្រប់ពីកាត់លើពុជឆាំងណាទិសឧត្តរគឺជាទិសខាងជើងទិសខាងលើទៀតនឹងហើយគឺមានសេតិឆ័ត្រជាទិពដែលបាំងនៅជាបុព្វនិមិត្តនៃវិមុតដ៏ប្រសើរគឺការរួចផុតដ៏ប្រសើរហើយក្នុងការទៅលើកមើលទៅកាន់ទិសផ្សេងផ្សេងនឹងជាបុព្វនិមិត្តនៃអនាគរណញ្ញាណគឺជាញាណដែលអត់មានអ្វីទៅស្ទាក់ណាហើយចូលនៅអាសភិវាចាថាយើងជាកំពូលយើងជាចម្បងយើងជាប្រសើរក្នុងលោកនឹងជាបុព្វនិមិត្តនៃការប្រកាសព្រះធម្មចក្រកបវត្តនសូត្រសម្ដែងប្រោះបញ្ញវគ្គីតបោះហ្នឹងនឹងហើយត្រង់ដែលថាអាយមន្តមាមេជាតិណត្តពានិបណភវោនេះគឺថាជាជាតិចុងក្រោយរបស់យើងតើទៅយើងអត់មានការទៀតទេហ្នឹងគឺជាបុព្វនិមិត្តនៃការបាននៃអនុបាទិសេសនិពាននឹងនៅពេលដែលទៅសូត្រហ្នឹងគឺមានការចូលនៅអាសភិវាចាឬក្នុងកំណើតព្រះមហាសត្វណែព្រះសដោហើយនឹងជាតិចុងក្រោយចឹងណានឹងហើយម្ដាយនឹងអោចឹងទៅប្រាប់បិតាបិតាអត់នៅនឹងផងនឹងដូចកើតតែឯងហ្នឹងអត់ឈឺអត់អីកើតមកកូនកម្មឆ្នាំមកប្រហែលកូនចឹងពីបន្ទប់មកឆ្លៃឆ្លងគ្នានឹងប្រាប់បិតាអត់បិតាគាត់ឈឺក្លា7ឆ្នាំជាប់មកហើយអង្គយកឆ្នាំបន្ទាយនឹងក៏គិតថាប្រកបជាពូកែហើយកូនកើតមកចេះនិយាយហើយក៏យកទៅកិនលំអិតយកទៅបន្ទាយមកលៀមថ្ងាស់ក្បាលគាត់ឈប់ឈឺរហូតតែគាត់ឈឺមកពេលឆ្នាំហើយហើយគាត់ប្រកាសអូមនុស្សឈឺអីអីហ្នឹងមកហើយគាត់កិនលំអិតតិចៗដាក់ទឹកហើយអត់បាក់ថឹកអត់បាក់អីទេយកទៅលៀមទាំងខ្លួនទេជាអូហើយអ្នកស្រុកនឹងឯងសរសើរមកជាសរសើរណាស់បានពេលដែលដាក់ឈ្មោះព្រះបរមពុរិស័ទនឹងឯងគឺអត់យកទៅតាមខ្សែតាមពូជតាមពងណាទេគឺដាក់ទៅតាមនិមិត្តនឹងឯងដាក់ថាជាមហោសត្វទេហ្នឹងរហូតជាមកបាន7ឆ្នាំទៀតក៏ប៉ុន្តែនៅក្នុងពេលដែលចុះមកបដិសន្ធិនឹងពេលដែលកើតហ្នឹងទៀតនៅក្នុងពេលហ្នឹងទេវបុត្រចុះអំពីទេវលោកមានឋានតាវតឹងជាដើមណា1000អង្គទៀតទេវបុត្រទៅត្រូវចុះមកបដិសន្ធិឲ្យកើតក្នុងថ្ងៃជាមួយព្រះបរមពុរិស័ទណាសិទ្ធិហ្នឹងក៏គិតថាកូនយើងមានបំអញ្ចឹងប្រកបជាមានអ្នកជាបរិវារហើយអញ្ចឹងអ្នកដែលកើតក្នុងថ្ងៃជាមួយដើររទៅនៅក្នុងស្រុកផ្សេងទៀតខាងលិចអញ្ចឹងខាងក្បូងអីរត់ទៅអ្នកកើតក្នុងថ្ងៃហ្នឹងបាន1000អ្នកទៀតហើយរៀបចំគ្រឿងប្រដាប់ឲ្យកុមារទាំងអស់ហ្នឹងហើយឲ្យមានការចាត់ចែងជារង្វាន់ឲ្យមានអ្នកមើលអ្នកអីហើយតែងតែនាំមកលេងជាមួយនឹងកូនរបស់គាត់ហ្នឹងសរីវឌ្ឍនៈហ្នឹងក៏រៀបចំកូនគាត់សម្បត្តិណាឲ្យនាំមកលេងរឿយហើយក៏លេងជាមួយគ្នាអញ្ចឹងទៅដែលនៅទីតូចនោះពេលមួយវាមានរឿងឃ្លៀងប្របាករត់ច្រើនពេកព្រះបរមពុរិស័ទនឹងឯងចាត់ចែងធ្វើសាលាឲ្យម្នាក់ៗយកប្រាក់រៀងខ្លួនមកកសាងធ្វើសាលា
ជាងនឹងឯងទៀងខ្សែវោះអត់ត្រូវចិត្តព្រះបរមពុរិស័ទបង្កប់ជាងទៀតនឹងកប់ជាងធ្វើសាលាធ្វើសាលារួចចឹងទៅបែងចែកបន្ទុកមានបន្ទុកសម្រាប់ទទួលសមណៈជាអកន្តកៈក្រហស្ថជាអកន្តកៈហើយមានបន្ទុកសម្រាប់ស្ត្រីកំសត់ទុរគតមកកើតកូនកើតអីទៀតធ្វើជាសាលារួចទៅពេញចិត្តណាស់បានឲ្យជីកស្រះទៀតឲ្យជីកស្រះហើយធ្វើជាអុតឈានដាំដើមឈើទៀតធ្វើសាលារួចទៅហើយហើយជាងមកគូគំនូបង្កប់ជាងឲ្យគូទៀតនឹងនៅក្នុងកម្ពីនឹងប្រាប់ថាស្អាតរបៀបដូចជាលន់វ័ននៅទេវលោកអញ្ចឹងណាចឹងហ្នឹងបង្កប់ជាងធ្វើសត្វគ្រប់ទាំងអស់ហើយដល់ពេលហ្នឹងព្រះចៅវិទេហៈហ្នឹងនឹកឃើញទៅតាមពាក្យអាចារ្យសេនកៈប្រាប់ហ្នឹងក៏ចាត់ចែងឲ្យអាមាត្យទាំងឯងដែររោណាដែររោចំពោះបណ្ឌិតនឹងឯងរដ្ឋតែមានអាមាត្យមួយចេញអំពីក្រុងមកទីខាងកើតនឹងឯងមកឃើញសាលានឹងមកឃើញសាលាឃើញទូនុតជាឃើញស្រះបោករណីដាំឈូកដាំអីអញ្ចឹងក៏បានសាកសួរទៅសាកសួរទៅដឹងថាជាធ្វើប៉ុន្តែធ្វើទៅតាមមហោសថមហោសថបណ្ឌិតកុមារនឹងប្រាប់ឬអញ្ចឹងទៅក៏បានបញ្ជូនដំណឹងទៅដល់ព្រះជាព្រះជាហើយអាចារ្យសេនកៈមកអាចារ្យសេនកៈមកលើក្រោយមានសេចក្តីកំណាញ់ចឹងកំណាញ់ក្រែងលោវាអន់ថយនៅលៀតសការៈណាគិតឃើញថាបណ្ឌិតនឹងមកមកព្រះជាភ្លេចយើងណាអត់ដឹងថាមានយើងផងទេនឹងក្រែងលោវាអញ្ចឹងទៅក៏ចេះតែដោះស្រាយទៅថាជាបណ្ឌិតអីគ្រាន់តែធ្វើសាលាអញ្ចឹងណោះអញ្ចឹងទៅព្រះជាក៏ញាសាមកបញ្ជូនទូតមកថាឲ្យអាមាត្យហ្នឹងនៅចាំខ្លំមើលចាំខ្លំមើលមហោសថហ្នឹងបានជាត្រូវមានរឿងចាំខ្លំមើលច្រើនណាស់ដល់ទៅ19រឿងហ្នឹងអំពីប្រាជ្ញាការឆ្លាតឆ្លេះរបស់ព្រះមហោសថព្រមពរិស័ទណាទៀតណាលើកទី1ហ្នឹងគឺរឿងខ្លែងវាប៉ុនដំសាច់អំពីជ្រឹងរបស់អ្នកសម្លាប់សត្វហ្នឹងហើយទូក្មេងក្មេងនឹងឯងដេញរវល់ងើយមើលដេញងើយមើលលើទៅវាធ្លាក់ត្រឡប់ដួលពីណាត់ពីណែងគ្រោះថ្នាក់រលត់ឡើងជង្គង់អីអញ្ចឹងទៅហើយលៀនវាធំខ្លែងនឹងវារត់ចុះរត់ឡើងប៉ាន់ដំសាច់នឹងអត់ព្រមធ្លាក់ទេហើយនៅក្នុងពេលហ្នឹងព្រះបរមពុរិស័ទថាជាមើលយើងដេញបានណាព្រះបរមពុរិស័ទរត់លឿនណារត់លឿនមានកម្លាំងខ្លាំងហើយអត់ងើយមើលលើមើលស្មោលមើលស្មោលខ្លែងហើយដល់តែពេលស្ទាំងកន្លែងស្មោលនឹងហើយក៏បានឈោងើស្រែកវោខ្លាំងខ្លែងនឹងវាភ្ញាក់ទៅលាក់ដំសាច់មកណាព្រះបរមពុរិស័ទទទួលដំសាច់ទាំងបានអាមាត្យនឹងបានឃើញអញ្ចឹងដឹងអញ្ចឹងក្រាបទូលព្រះជាទៀតអាចារ្យសេនកៈដោះស្រាយទៀតឬគ្មានតែបណ្ឌិតអីអញ្ចឹងណាគេធ្វើបានណាបានទៅចិត្តមានរឿងតតមកទៀតនឹងឯងឲ្យទូតមកប្រាប់អាមាត្យនឹងថាឲ្យនៅចាំមើលតទៅទៀតទេណាឬទៅបានមានរឿងទី2នោះណាបន្តទីដំសាច់នឹងហោគេរឿងចៅលួយគោគាត់នឹងដល់ពេលធ្វើស្រែត្រួតទិញគោទិញយកមកឃ្វាលនឹងទៅនៅលើគោគេនឿយហត់ពេកចុះពីគោទៅអង្គុយក្រោមដើមឈើដេកលក់មានជើងល្អមួយនេះគឺមិនលួយទៅតែលួចទៅថ្ងៃភ្ញាក់ម្ចាស់គោហ្នឹងដេញតាមអីនោះថាគោខ្ញុំ
តដើមនេះឆ្លោះបកាយគ្នាទៅដល់កន្លែងសាលាព្រះមហាសត្វហ្នឹងព្រះមហាសត្វហ្នឹងដឹងណាដឹងថាណាចៅណាម្ចាស់ប៉ុន្តែសូមឲ្យអ្នកទាំងអស់ហ្នឹងទទួលការសម្រាប់ក្តីអញ្ចឹងថាព្រមទទួលពពួកជនច្រើនណានៅហ្នឹងហើយសួរចៅហ្នឹងកូនឯងស៊ីអីកូនខ្ញុំកូនខ្ញុំផឹកបបរយកូហើយស៊ីល្ងសដែកស៊ីម្សៅនំកម៉ាស់ហើយរឹកហឺសួរម្ចាស់កូនហ្នឹងកូនឯងស៊ីអីកូនខ្ញុំមានស្អីឯណាទៅល្ងសដែកនំកម៉ាស់បបរយកូណាឲ្យស៊ីទៅស្មៅហ្នឹងប្រហែលខ្ញុំផ្ទេសប្រហែលមួយផ្លេតហ្នឹងណាតែអញ្ចឹងទៅព្រះមហាសត្វហ្នឹងឲ្យគេទៅយកដើមដើមប្រយ៉ងដើមប្រយ៉ងហ្នឹងដើមតូចៗការប្រចាំចំលឿនមានក្លិនក្រអូបយកមកបុកច្រកឲ្យគោផឹកក្អួតមកចឹងតែស្មៃហ្នឹងអញ្ចឹងទៅបានបញ្ជាក់ទៅសារភាពចៅចៅសារភាពមែននេះព្រះមហាសត្វទូមានថាអ្នកឯងអ្នកឯងទទួលទោសក្នុងពេលហ្នឹងមិនមែនខ្លាំងខ្លាទេពួកអ្នកនៅក្នុងនឹងខ្លះទីខឹងទីវាយទេប៉ុន្តែអ្នកឯងនឹងទទួលទោសក្នុងនរកណាបើកម្មនឹងឲ្យផលចេះទូមានជាធัวណានឹងហើយឲ្យចៅនឹងឯងមានចិត្តព្រមទទួលកម្មសិល5តទៅទៀតផងទៀតនឹងព្រះមហាសត្វទូមានចៅក្នុងពេលហ្នឹងហើយក៏ឲ្យចៅនឹងទៅហើយចាស់គោក៏សប្បាយចិត្តបានគោនឹងវិញនឹងក្រោយមកមានរឿងទៀតរឿងណាទី3នោះមានយាយចាស់ម្នាក់គាត់ពាក់អាខ្សែកមិនខ្សែកមិនហីខ្សែកហ្នឹងគាត់ធ្វើខ្លួនគាត់ទៅតែក្រងដៃរបស់ទៅហើយគាត់ជាលក់ក្លិនក្រអូបណាហើយគាត់ចោះងូតទឹកក្នុងស្រះបោករណីដែលព្រះមហាសត្វធ្វើណាហើយមាននាងក្មេងម្នាក់មកសុំលោលោតពាក់យកធ្វើជារបស់ខ្លួនឯងបានលោកយាយគាត់ឡើងមកប្រញាប់ស្លៀកពាក់ដេញតាមទៅឆ្លោះបកាយកណ្ដាលគ្នាមួយថាបងមួយព្រះមហាសត្វវិញឆៃទៀតតែមកកត់វិញឆៃក្នុងរឿងនេះសាកសួរអំពីរឿងចលក់ចលក់ក្លិនក្រអូបហ្នឹងនាងដែលលួចហ្នឹងថាខ្ញុំចលក់ក្លិនក្រអូបគ្រប់យ៉ាងក្លិនក្រអូបផ្សំពីគ្រឿងក្រអូបគ្រប់យ៉ាងតែនិយាយហ្នឹងគាត់ថាខ្ញុំចលក់ក្លិនក្រអូបដើមផ្កាប្រយ៉ងប្រយ៉ងណាណាអញ្ចឹងព្រះបរមពុរិស័ទឲ្យយកទៅចលក់ក្នុងទឹកហើយរួគេអ្នកតែហិតក្លិនមកអ្នកហិតក្លិននឹងដឹងក្លិនប្រយ៉ងនឹងច្បាស់រួចទៅក៏បានវិនិច្ឆ័យក្តីនឹងទីទី3ហ្នឹងបានទៅនាងនឹងសារភាពចៅមែនអញ្ចឹងទៅណាហ្នឹងហើយរឿងទី4នោះរឿងដំអំបោះណាម្ចាស់អំបោះហ្នឹងមកលូទឹកអីអញ្ចឹងទៅអំបោះហ្នឹងវាស្អាតល្អមានអ្នកលួចទៀតព្រះបរមពុរិស័ទវិនិច្ឆ័យរឿងអំបោះហ្នឹងរឿងទី4នោះម្ចាស់គេគឺមានដាក់អាក្របស្អីណាពីក្នុងណាគេដឹងច្បាស់ទៅគេអាខ្លួនឯងមិនម្ចាស់ជាថាទៅព្រះបរមពុរិស័ទចូលក្នុងរឿងហ្នឹងទៅវាឃើញច្បាស់អញ្ចឹងម្ចាស់ហើយនឹងចៅនោះណាហើយរឿងទី5រឿងកូនស្ត្រីម្នាក់ពូកូនមកងូតទឹកនឹងស្រះបោករណីហ្នឹងរួចទៅដាក់អង្គុយលើសំពត់ប៉ាដាក់ខ្លួនឯងចុះទៅលាងមុខយកទីណីនិមិត្តជាមនុស្សមកយកកូនហ្នឹងទៅយកកូនហ្នឹងហើយកណ្ដាលគ្នាចុះឡើងចុះឡើងយកទីណីថាកូនគេនាងអីនោះតវ៉ាជជែកគ្នាទៅបានព្រះបរមពុរិស័ទហ្នឹងវាមិនឆៃក្តីរឿងកូនហ្នឹងទៀតរឿងទី5ណារឿងកូនហ្នឹងព្រះបរមពុរិស័ទគ្រាន់ឃើញដឹងយកទីណីភ្នែកអត់ប្រិចក្រហមខ្លែមកអញ្ចឹងហ្នឹងប៉ុន្តែចង់ឲ្យដឹងច្បាស់
ចាំឲ្យដឹងច្បាស់ដាក់កូនឲ្យដើមគ្នាដើមគ្នាម្ដាយដើមអត់ឈ្នះគេណាអាណិតកូនកូននឹងស្រែកយំវ៉ាឡើងលេងកូនទៅហ្នឹងហើយយកទីណីគេមានតែអាណិតអីប្រងយកទៅស៊ីយកទៅឈ្នះដៃបានព្រះបរមពុរស័ក្តិវិនិច្ឆ័យពីទឹកចិត្តម្ដាយដែលទន់ហ្នឹងហើយប្រាប់ឲ្យអ្នកទាំងអស់ហ្នឹងដឹងថាហ្នឹងយកទីណីទេមើលភ្នែកអត់ព្រិចក្រហមខ្លែអត់ទាំងខ្មៅទេផងណាបានព្រមសារភាពទៅព្រះងាល់សុតនោះនៅកុមារតាំងអាយុ10ឆ្នាំទៅមានយក្ខិនីទេណានៅទី5ហ្នឹងណាហើយតមកទៀតរឿងទី6ណារឿងទី6រឿងមនុស្សទឿណាណាមនុស្សទឿហ្នឹងគាត់ឈ្មោះកូលកាលៈគាត់ទឿហើយសម្បល់ខ្មៅទៀតគាត់ខំធ្វើការធ្វើការអស់7ឆ្នាំតម្រាំរោប្រពន្ធបានមួយណាមាននឹងឈ្មោះទីខៈតាហឡាបានពន្ធមួយហ៎ហើយដល់ពេលមួយហ្នឹងឲ្យប្រពន្ធហ្នឹងឯងធ្វើនំគាត់ឯងធ្វើនំទៅណាធ្វើទៅសួរចុកចុកទុកម្ដាយទៅលេងទុកទៅលេងស្រុកណាមានហ្នឹងមិនចង់ធ្វើចង់ធ្វើតែប្តីហ្នឹងប្រាប់3ដងបានធ្វើរួចបាននំទៅទាំងអស់គ្នាសម្រាប់អាហារតាមផ្លូវផងជាបញ្ញាជូនឪពុកម្ដាយផងដល់ទៅដល់មាត់ស្ទឹងមាត់ស្ទឹងអ្នកទាំងពីរនឹងខ្លាចទឹកអធានឆ្លងអញ្ចឹងដល់អធានឆ្លងមានបរោះម្នាក់ដើរតាមមាត់ទឹកហ្នឹងមកបរោះទឿហ្នឹងណាបរោះទឿហ្នឹងណាឈ្មោះកូលកាលៈហ្នឹងសួរថាស្ទឹងហ្នឹងជ្រៅឬទេគាត់ហ្នឹងដឹងថាអ្នកទាំងពីរនឹងខ្លាចទឹកតែមើលទៅឃើញយ៉ាងហ្នឹងស្អាតមានស្អាតតែមានយាតមិនស្ូវបានតែមានដឹងមានយាតបានឯងដឹងតែស្អាតនេះជ្រៅទឹកហ្នឹងហើយគិតតែសក្ការកាយទៀតហ្នឹងត្រូវកាយកពើកាយទៀតណាចូលអ្នកឯងត្រូវឆ្លងយ៉ាងម៉េចបានអត់ទេពួកសត្វអស់ហ្នឹងគឺស្គាល់យើងហើយណាយើងយើងចុះទៅវាឆ្លោតហើយណាពីយើងឲ្យអ្នកទាំងពីរនឹងជឿអញ្ចឹងសុំជួយយកខ្ញុំទៅផងអញ្ចឹងយកទៅយកទៅណាទៅមុនប្តីនឹងអញ្ចឹងយកប្រពន្ធខ្ញុំទៅមុនណាណាគាត់ហ្នឹងក៏អ៊ីលកោនាងនឹងឯងអ៊ីលកោទៅចុះទៅចុះទឹកវារាក់អីប៉ិនដល់ទៅកដាលទៅកុញជួងទៅធ្វើដូចជ្រៅយ៉ាងណាដូចជ្រៅទៅទៅក៏លួងលោមនាងហ្នឹងណាឯងនៅជាមួយកាត់កាទឿនឹងធ្វើអីណានៅមួយខ្ញុំទំនុកបំរុងតែយ៉ាងនេះមួយយ៉ាងនោះមួយមានគ្រឿងប្រដាប់ស្បគ្រប់អីអីចឹងទៅនាងនឹងបាក់ចិត្តពីប្តីព្រមតាមរស់ហ្នឹងរស់ហ្នឹងបានកើឡើងមកដល់ត្រើយមកខាងទៅមានរបស់របរវិជ្ជាញុំអីអីហ្នឹងយកមកមុនអស់នាំគ្នាបរិភោគនៅនឹងមាត់ទឹកហ្នឹងទៅហើយបរោះទឿនឹងចិត្តមើលទៅវាក្រមយកឯងណានៅធ្វើអីទីណាហ្នឹងចាំខ្លួនឯងអត់ហ៊ានចុះគេនាំប្រពន្ធទៅគេនាំប្រពន្ធទៅឯងរត់ចុះរត់ឡើងចុះទឹកបានមកព្រុងលោតឡើងទៅវិញខ្លាចទឹករួចទៅគិតថាស្លាប់ទៅស្លាប់ទៅម្ដងនេះអញក៏តាមប្រពន្ធណាហើយចុះដើរទៅខ្លួនឯងទៀតផងទៅទឹកនឹងរាក់ហ្នឹងទឹកទាំងហ្នឹងរាក់ហ្នឹងដើរទៅក៏ដេញតាមទៅណែយកពុនខ្ញុំទៅណាពុនណែឯងណាពុនយើងតាហើយសួរដល់ប្រពន្ធទៅយកគេព្រមព្រៀងគ្នាប្តីពុនគេមែនឯងហ្នឹងវាកើតទុកមិនសុខចិត្តដឹងតែចាប់ដៃប្រពន្ធណាពុនគេព្រមមកទៀត
ហ្នឹងគេទៅឆក់ដៃទៅវិញទៀតតើទុកមិនចប់ចិត្តហ្នឹងឆ្លោះប្រកែកប្រដាំប្រពន្ធគ្នាហ្នឹងទៅដល់កន្លែងព្រះបរមពុរិស័ទទៀតព្រះបរមពុរិស័ទគេបរមពុរិស័ទវិនិច្ឆ័យក្តីល្អណាហ្នឹងហើយអ្នកទាំងអស់ហ្នឹងព្រមទទួលការវិនិច្ឆ័យក្តីហើយម្ដងម្នាក់ម្ដងម្នាក់មកសួរសួរឈ្មោះរួចទៅសួរឈ្មោះម៉ែអើម៉ែអើបង្កើតម៉ែអើក្មេងហើយមានអ្នកណាទៅដឹងហើយអ្នកទាំងពីរហ្នឹងដែលទៅព្រមព្រៀងគ្នាតាមក្រោយហ្នឹងទៅឈ្មោះគ្នានឹងគ្នាទៅវិញទៅមកហ្នឹងមិនដឹងស្គាល់ផងហ្នឹងម្ល៉េះហើយគេទៅប្រាប់ទៅពីទៅផ្ទះទៅណាអាម៉ែអើខ្លួនឯងស្គាល់ប្រាប់ត្រូវទៅអាម៉ែអើក្មេងអត់ដឹងគេទៅប្រាប់ទៅពីទៅផ្ទះទៅហ្នឹងហើយដល់ទៅសួរប្រពន្ធនោះម៉ែអើឈ្មោះផ្សេងទៅតែនិយាយទៅអត់ត្រូវបានវិនិច្ឆ័យសេចក្តីនឹងបានទេព្រមសារភាពទេបរោះក្នុងបរោះដែលបរោះដែលមកលួចប្រពន្ធគេនេះឈ្មោះទីភៈតថៈណាមកខ្នងវិញបរោះហ្នឹងឯងខ្ពស់មកទីភៈតថៈណាហ្នឹងសារភាពទៅខ្លួនឯងចង់បានប្រពន្ធគេនឹងបានព្រះបរមពុរិស័ទអប់រំទូលមានទៅណាទាំងការវិនិច្ឆ័យហ្នឹងពីរឿងសួរឈ្មោះតែសួរឈ្មោះទៅលេងរួយមានតែស្ទាន់បានដឹងឈ្មោះគ្នាអីណាឈ្មោះម៉ែអីបង្កើតម៉ែអីក្មេងហ្នឹងវាលេងដឹងសោះហើយហើយដល់ទៅសួរទៅប្តីនោះឆ្លើយផ្សេងប្រពន្ធនោះប្រាប់ផ្សេងទៅវាមានត្រូវគ្នាអីហ្នឹងហើយមានរឿងមួយទៀតនោះរឿងទី7ហ្នឹងរឿងជាមួយតាអិនដែរតាអិនលួចអតេសគេណាអនុជាតែព្រះបរមពុរិស័ទវិនិច្ឆ័យរឿងរតេះនឹងបានអាមាត្យនឹងត្រំបណ្ដានេះឈប់បញ្ជូនទូតឲ្យទៅក្រាបទូលព្រះរាជាបច្ចាវិទេហៈឲ្យលើក្រោយទៅខ្លួនឯងទេគ្រប់រឿងទាំងអស់ចេះតែបញ្ជូនទៅព្រះរាជានឹងក៏ចេះតែនៅស្ងៀមទៅព្រោះអាចារ្យសេនកៈថាមិនតែបណ្ឌិតអីចឹងទេដល់តែលើកទី7នេះវិនិច្ឆ័យរឿងប្រអិនលួចរតេះហ្នឹងបានខ្ញើចសរសើរប្រាជ្ញាព្រះមហាសត្វនេះសំដីតែបញ្ញាប្រអិនហ្នឹងក៏ព្រះមហាសត្វនឹងឯងគ្រប់សង្កត់បានអស្ចារ្យណាស់ទៅក្រាបទូលព្រះរាជាខ្លួនឯងប៉ុណ្ណឹងហើយក៏នៅតែអាចារ្យសេនកៈរារាំងបានណារឿងទី7នេះរឿងវិនិច្ឆ័យប្រអិនលួចរតេះហ្នឹងគឺល្អស្ដាប់ណាស់តែព្រះបរមពុរិស័ទវិនិច្ឆ័យយ៉ាងម៉េចក៏អិនមកលួចតែយ៉ាងម៉េចរឿងហ្នឹងខ្ញុំកណ្ដាលចាំខណ្ដែងតាមក្រោយទៀតតែណាបញ្ហាទី1រឿងខ្លោយទៅបំដំចាច់បញ្ហាទី2រឿងចៅលួចគោបញ្ហាទី3រឿងចៅលួចគ្រឿងប្រដាប់ពាក់ខ្លួនតែកនោះនឹងហើយបញ្ហាទី4រឿងចៅលួចដំអំបោះបានបញ្ហាទី5រឿងយៈធិន័យលួចកូនណាហើយបញ្ហាទី6រឿងចៅលួចប្រពន្ធណាចៅហ្នឹងឈ្មោះទីខតខៈណាកាលលួចប្រពន្ធលួចប្រពន្ធគេអត់បានទេព្រោះព្រះមហាសត្វបាននាំទៅសួរឈ្មោះម្ដងម្នាក់នឹងហើយចៅនឹងឯងអត់ស្គាល់ឈ្មោះប្រពន្ធអត់ស្គាល់ឈ្មោះឪពុកម្ដាយប្រពន្ធតែឆ្លើយតែឃើញចៅទៅហើយដើរទៅ
សួរប្តីនៅពេលនោះក៏ឆ្លើយត្រឹមត្រូវយកទៅទៀងស្ទាត់ទៅត្រូវគ្នានឹងប្រពន្ធដែលឆ្លើយនោះនឹងណាណាឫទៅបានចូលមកបញ្ហាទី7ណាបញ្ហាទី7នៅសកតេវរាជចំបតាបញ្ញាព្រះបរមពុរិស័កនឹងក៏ឲ្យកាន់តែខ្យល់ខ្ចាយខ្លាំងខ្លាឡើងឃើញបរិះម្នាក់បរទេសក៏និមិត្តជាមនុស្សដែលតាមរទេសនឹងអញរាប់ខ្លួនសុំធ្វើជាអ្នកបម្រើអ្នករទេសនឹងបកាយយ៉ាងណាក៏មិនបានតែឥតនឹងតាមអង្គរតើទៅយល់ព្រមឲ្យនៅបម្រើពេលដែលអ្នករទេសនឹងមិនបាននៅចុះទៅធ្វើសរីរៈទៅក្នុងព្រៃតែឯងឡើងរទេសបើលួចរទេសគេហ្នឹងណាចាស់រទេសរត់ចេញទៅក្នុងព្រៃណាអាចដេញតាមរទេសហ្នឹងតែឯងថារទេសរបស់យើងទៅថាណានឹងរវាងដូចមុនអញ្ចឹងបតែគ្នាទៅវិញទៅមកចូលទៅដើរកន្លែងព្រះមកសត្វហ្នឹងព្រះមកសត្វឃើញស្គាល់តែឯងអញ្ចឹងស្គាល់តែឯងណាប៉ុន្តែដើម្បីឲ្យបានជាច្បាស់ព្រមវិនិច្ឆ័យឲ្យអ្នកទាំងពីរហ្នឹងឲ្យបារះម្នាក់ទៀតបរទេសកំណត់ទីឲ្យឆ្ងាយល្មមដល់ឲ្យលឿនហើយវិលត្រឡប់មកវិញឲ្យអ្នកទាំងពីរហ្នឹងតើអញនិមិត្តជាមនុស្សហ្នឹងណាណាតើអញនិមិត្តជាមនុស្សហើយនឹងម្ចាស់រទេសហ្នឹងតោងរទេសរត់ដេញតាមណាអ្នកណាតោងជាប់តាមរហូតនឹងម្ចាស់រទេសហ្នឹងចាំដើរទៅម្ចាស់រទេសមែនទែនក៏ថត់គាត់គាត់ទៅទៀតអត់បានគាត់លែងទៅហត់ទៅខុសចឹងនឹងដាច់ចោលស្លាប់ទៅហើយទៅកថាអីណាដែលតែតែមិនចេះហត់អីតោងជាប់ចាក់ដែរត្រឡប់មកវិញត្រឡប់មកវិញចឹងទៅបានព្រះរំពរស័កនឹងប្រាប់អ្នកស្រាប់ប្រាប់ពពុជិតនឹងឲ្យមើលហ្នឹងមើលចាស់ហ្នឹងអ្នកដែលតោងក៏ទៅជាប់នៅហ្នឹងណាញើសមកចំណក់ក៏អត់មានផងហើយអត់មានហត់អីទេហើយនៅទឹកនេះអត់ចេះទៅព្រិចទេហើយអត់មានឃើញស្មោលនេះទៅទៀតនឹងហើយនៅកាត់ឯណោះហត់ចឹងដាច់ចាតែចឹងទៅបានព្រះរាមពុរិស័កថាអ្នកជាតឯងគិតមែនឬបានអានលែងលាក់តាចឹងថាខ្ញុំជាតឯងមែនចឹងមិនបានជាមកលួចអតេះទេដើម្បីប្រកាសបញ្ញារបស់អ្នកប្រាជ្ញឲ្យកាន់ទៅទលឹងទលែងរួចទៅព្រះបរមពុរិស័កថាលើក្រោយកុំឃើញចឹងអីទេណារួចទៅក៏ទៅបាត់ទៅណាបានមកលើកហ្នឹងអាណាតហ្នឹងអត់មិនបានទេលើកមុនជារពញ្ជូនទូទៅក្រាបទូលដល់ព្រះរាជាអ្នកលើកហ្នឹងទៅខ្លួនឯងហ្នឹងក្រាបទូលដល់ព្រះរាជាអំពីព្រះមហាសត្វហ្នឹងដែលអាចមានបញ្ញាដឹងបញ្ញាតើអិនតើទៀតណាតើអិនហ្នឹងខំទៅរត់ដេញចាប់រទេសដើម្បីធ្វើជាម្ចាស់រទេសមានអី
ទៅចាប់ចំណុចខ្សោយឯងបានត្រង់ដែលអត់ចេះហត់អត់ដែកញើមនុស្សធម្មតាវាមិនដែរអញ្ចឹងឯណាណាបងចង់ទៅប្រាប់ទូលដល់ព្រះជាប្រជាវិទេហៈនៅកាលណាអាចារ្យសេនកៈហ្នឹងអាចារ្យសេនកៈកំណាញ់លៀបសកាយៈកំណាញ់សក្តិសិក្សាទៅតាមចំតោះនឹងដំណងព្រះជាទៀតតែចឹងទៅព្រះជាក៏អហានមិនតាន់បាននាំព្រះបរមពុទ្ធសាសន៍ទៅនៅក្នុងព្រះបរមរាជវាំងទេចូលមកក្នុងបញ្ហាទីទំទៃគឺព្រះជាធ្វើការពិសោធន៍ឲ្យគេយកឈើកគីប្រវែងមកចំអាមធ្វើកលឹងឈើហ្នឹងឲ្យស្មើចង់ស្មើដើមឲ្យស្អាតទៅទៅយកមកឲ្យអ្នកស្រុកតាចៃណៈយៈវៈគ្រាមណាតាចៃណៈយៈវៈមជ្ឈគ្រាមនឹងថាឲ្យរួគួយរួចង់ឈើមកយ៉ាងអាមហ្នឹងដែលបើមិនរួរួមិនបានទេនឹងទីនៃណាក្នុងតកូលមួយមួយហ្នឹង1000មហតនៈទីនៃបានអ្នកស្រុកនឹងឯងនាំចូលទៅរកចេះសិទ្ធិសរីវតកៈបិតារបស់ព្រះមហាសត្វហ្នឹងព្រះមហាសត្វយកអំបោះសោតហ្នឹងមកចោមត្រង់កតាណាជួកាន់ចលក់ក្នុងទឹកអញ្ចឹងវាឃើញមកខាងហ្នឹងរៀងធ្ងន់លិចចុះមុនហ្នឹងបានបញ្ជាក់ប្រាប់ថាខាងណាដែលលិចចុះមុនមួយថ្ងៃគល់នោះវាទៅក្រាបទូលព្រះជាព្រះជាថាសួរទៅដឹងថាជាចំណេះរបស់ព្រះមហាសត្វហ្នឹងក៏រីករាយទៅទីទៀតណាសតាយដឹងថាមានអ្នកប្រាជ្ញក្នុងនគរណាប៉ុន្តែខ្ញុំឯងយកទៅយូរណាស់ហើយតែអាចារ្យសេនកៈហ្នឹងគេទៅរារាំងថាមិនតន់អ្នកប្រាជ្ញអីចឹងទេណាចង់ព្រះជាទៅចេះទៅពិសោធន៍រឿយរឿយទៅពិសោធន៍ណារឿយរឿយបានចូលមកបញ្ហាទី9ហ្នឹងព្រះជាឲ្យយកលលាក្បាលប្រុសមួយស្រីមួយយកមកឲ្យអ្នកស្រុកហ្នឹងប្រាប់ថាណាលលាក្បាលប្រុសណាលលាក្បាលស្រីអ្នកស្រុកហ្នឹងអត់ដឹងណាអត់ដឹងអញ្ចឹងយកទៅឲ្យព្រះរំពុរិស័ទគ្រាន់តែឃើញស្គាល់តែណាព្រះបរមពុរិស័ទនឹងឆ្លាតអីឆ្លាតដែរទេទៅណោអ្នកដែលនៅតូចចឹងនៅតូចចឹងសោះក៏ចេះដឹងហើយក្រំតែឃើញដឹងក្បាលប្រុសក្បាលស្រីវាប្រាប់នេះក្បាលប្រុសនេះក្បាលស្រីណាអាភ្នែកខ្សែដលាប្រុសហ្នឹងក៏ត្រង់ត្រង់ចឹងហើយអាភ្នែកលាក្បាលស្រីហ្នឹងវារៀងវិជនឹងប្រាប់តែយកទៅទូលព្រះជាទៅនេះប្រាប់នេះស្រីហ្នឹងអាខ្សែភ្នែកលលាហ្នឹងណាយើងហៅអីអាហ្នឹងណាហ្នឹងសម្រែកណាសម្រែកណាសម្រែកភ្នែកលលាភ្នែកខ្សែហ្នឹងសម្រែកហ្នឹងវាបោះប្រោះវាត្រង់ព្រះព្រមរិទ្ធប្រាប់ចឹងណាបោះស្រីវារៀងវិជវិជណាណាហើយព្រះជាក៏ត្រេកអរទៀតណា
តែអញ្ចឹងចូលមកការពិសោធន៍បញ្ហាទី10ទី10យកពោះយកពោះមកឲ្យប្រាប់ថាណាពោះនេះណាពោះឈ្មោលប្របាក់មើលពោះឯងទៅណាប្របាក់មើលកត្រេះមកកត់មើលដឹងណាក្បាលពោះឈ្មោលនឹងរៀងធំក្មប់បាទពោះនេះនឹងរៀងតូចរៀងតិចហើយកត្រេះក៏ខុសគ្នាដែរកត្រេះពោះឈ្មោលធំក្មប់កត្រេះពោះនេះតូចរៀងនឹងភ្នែកពោះឈ្មោលរៀងធំជាងភ្នែកពោះនេះហើយអាខ្សែឆ្នោតនោះឆ្នោតពោះឈ្មោលនោះរៀងជាប់នេះឆ្នោតពោះនេះវាដាច់ហ្នឹងក្រាទូព្រះជាតែព្រះជាក៏ត្រេកអរច្រើនណាស់ប៉ុន្តែយកទៅមិនទាន់បានអាចារ្យសេនកៈនឹងចេះតែខាខាន់ទៅរហូតបញ្ហាទី11ណាបញ្ហាទី11ហ្នឹងរឿងមន់ប៉ុន្តែព្រះជាឲ្យអ្នកស្រុកនៅខាងកើតក្រុងនឹងឯងរោគោឧសភៈដែលមានពោសមានថ្ងៃនៅនឹងជើងមាន4នៅពីលើក្បាលរោមួយថ្ងៃ3ដងតែរោឯណាបាននៅព្រះមហាសត្វឲ្យទៅចាប់អមន្តចែសនឹងណាតាមណាទៅដឹងហើយណាព្រោះដែលថាគោមានស្មៃនៅជើងអាខ្នើយមាត់នោះហ្នឹងហ្នឹងហើយអាបួននឹងក្បាលអាស្ទេវិញណាទៅមាត់ណាហ្នឹងហើយរោ3ដងលងាវហ្នឹងលងាវចិត្តភ្លឺ3ដងហ្នឹងយកទៅព្រះជាក៏ឆ្នៃចសាបញ្ញាចូលទៅដឹងថាតែបានមកពីព្រះមហាទាំងអស់នៅមានចំណេះក្នុងរឿងហ្នឹងហើយដល់ទីរឿងកៃមនីកៃមនីហ្នឹងដែលព្រះអិនប្រទានឲ្យព្រះបរមពុរិស័ទក្នុងកំណើតជាព្រះបាទកុសរាជហ្នឹងបានទៅនៅក្នុងប្រជាវិទ្យហៈហ្នឹងហើយហើយខ្សែអំបោះដោតទៅក្នុងកែវនេះនឹងវាដាច់ចាស់ទៅអញ្ចឹងយកមកឲ្យអ្នកស្រុកនឹងឯងធ្វើឲ្យចេញអំបោះក្នុងចាស់ទៅហើយដោតអំបោះក្នុងចូលថ្មីវិញហើយរន្ធវាទូចមានណាក៏ធ្វើកើតហើយរន្ធវាមិនត្រង់អីណាព្រះមហាសត្វធ្វើបានទៀតកុំឲ្យអ្នកទាំងអស់គ្នាព្រួយបារម្ភយកទឹកខ្មុំលាបចងខាងទៅឲ្យសមោចអាចមកស្ពំទៀងអាចាស់ស្ពំអាថ្មីចូលបានស្រួលមិនយកអំបោះថ្មីលាបទឹកខ្មុំចង់ដោតបានវិញតិចទៅចំណើជួយទៀងទៅមកក្រហមណាស់នឹងបានទៀតណាហើយទី13ទី13ព្រះជាឲ្យយកគោឧសភៈនឹងឯងឲ្យស៊ីចំណីអាហារយ៉ាងឆ្នាំពោះនឹងកពីងឲ្យអ្នកស្រុកណាឯងធ្វើឲ្យកូនឈ្មោលណាកូនឈ្មោលនឹងវាខែមកធ្វើឲ្យកូនឲ្យកូនឈ្មោលនឹងវាកើតកូនណាតែធ្វើមិនបានទេគឺពីនៃហើយបញ្ហាហ្នឹងធ្លាក់មកព្រះបរមពុរិស័ទទៀតព្រះបរមពុរិស័ទហ្នឹងចាក់សួរថាមានអ្នកណាមានផ្ទៃមាត់អាចហ៊ាននិយាយច្បាស់លាស់ជាមួយនឹងព្រះជាទេរត់ទៅបានបាន
បានមកអញ្ចឹងព្រះរំពរិយ័តប្រាប់ថាប្រាប់ឲ្យអ្នកឯងយំយំដែរចូលទៅក្នុងរាជវាំងលំសាយចោលយំអ្នកណាសួរអីក៏សំប្រាប់ថាចង់ជួបព្រះរាជាប៉ុណ្ណឹងឯងហើយប្រាប់របៀបរបបសັບគ្រប់ទាំងអស់ត្រូវនិយាយថាម៉េចទូព្រះរាជាអីថាម៉េចប្រាប់អស់អីណាព្រមធ្វើតាមព្រះរំពរិយ័តដែរយំចូលព្រះរាជវាំងអ្នកណាសួរយ៉ាងម៉េចក៏មិនឆ្លើយមិនប្រាប់ទេសុំជួបព្រះរាជារហូតដល់បានជួបព្រះរាជាព្រះជាសួរទៅមិនចំណែងជុំហើយមកចង់ជួបយើងថាព្រះអង្គព្រះចន្ទវិទេហៈតែងតែមានមេត្តាប្រោះប្រានជួយដល់អ្នកស្រុកទាំងឡាយសូមព្រះអង្គជួយបីដាទូបង្គំផងបីដាទូបង្គំតំនន់យូរហើយឥឡូវឈឺពោះចង់កើតកូនទៅឈឺ7ថ្ងៃហើយក៏អត់ព្រមកើតនាងព្រះជាថាវាមិនដែរអាណាមនុស្សប្រោះខែមនេះណាថាតែប៉ុណ្្នឹងណាបានបរោះនឹងថាបើអញ្ចឹងបើអញ្ចឹងព្រះអង្គយកកូនឈ្មោះទៅឲ្យអ្នកស្រុកទូលបង្គំឲ្យបង្កើតកូននឹងយ៉ាងនេះកូនឈ្មោះវាដែរមានកូនបានព្រះជាថាអ្នកឯងបានពាក្យហ្នឹងពីអ្នកណាប្រាប់ណាថាព្រះមហាសត្វអ្នកប្រាជ្ញាប៉ុណ្្នឹងក៏រីករាយឲ្យបរោះនឹងមកវិញរីករាយណាហើយដល់ទៅអញ្ចឹងពិសោធន៍ច្រើនណាបញ្ហាទី14ហ្នឹងហើយអ្នកស្រុកនឹងឯងដាំដាយឲ្យបានហើយដាំដាយហ្នឹងគឺធ្វើយ៉ាងម៉េចឲ្យបានប៉ុន្តែកុំឲ្យមានអង្គជាប្រកដីហ្នឹងគឺថាកុំឲ្យមានរបស់8មុខដាំដាយយកតែឲ្យព្រះជាកំណមានកោនោះមួយកំណមានទឹកនោះមួយពីណាទី3កំណមានឆ្នាំងទី4កំណមានចក្រានទី5កំណមានភ្លើងទី6កំណមានអស់ទី7កំណបារះស្ត្រីអ្នកធ្វើនេះហើយនឹងទី8ហ្នឹងគឺកំណដៃក្នុងផ្លូវហើយយកបាយហ្នឹងទៅមាន8មុខណាណាទី1កំណៅមានកោទី2កំណៅមានទឹកទី3កំណៅមានឆ្នាំងទី4កំណៅមានចក្រានទី5កំណៅមានភ្លើងទី6កំណៅមានអស់ទី7កំណៅមានមនុស្សប្រុសឬមនុស្សស្រីហើយអ្នកធ្វើនាំយកទៅហើយនឹងទី8នេះកំណៅដើរក្នុងផ្លូវព្រះណាសិតធ្វើតែលបានទេអត់មានយើងកោធម្មតាធ្វើធម្មតាដាំបាយផ្លែព្រះជាវិញក៏ធម្មតាលើកនេះយកអាកញ្ចុងក៏បាក់ទឹកសិលមកដាំហើយអត់យកទឹកធម្មតាយកទឹកផ្សែងមិនព្រមឲ្យទៅខុសទីពាក្យក្នុងព្រះជាហ្នឹងណាហើយអត់យកឆ្នាំងធម្មតាទេយកអភិជាអ្នកដែលមិនមែនជាឆ្នាំងហ្នឹងមកដាំហើយចោះក៏ឈើដាំក៏ឈើវិញមានពីក្រានោះចោះដាំបានដែរហើយអត់យកផ្លើងធម្មតាទេវាមានរន្ទះបាញ់ទៅវាមានផ្លើងយកអាផ្លើងនឹងទៀតខំពីពេលព្រះជានឹងទៀតចូលមកដាំហើយអត់ដាំនឹងអស់ទេយកស្លឹកឈើដាំទៀតហើយអត់យកមនុស្សប្រុសមនុស្សស្រីយកមនុស្សខ្សោយណាហើយអត់ដែលខ្ញុំផ្លូវដែលរອບផ្លូវធ្វើទៅតែបានផ្លូវព្រះជាតែបានណា
ហើយបញ្ហាទី15ណាបញ្ហាទី15រាជាដាក់កម្រិតមកឲ្យយើដេកសាច់វិញធ្វើខ្សែខ្សែដែលគេវិញទីដេកសាច់ចាស់ហ្នឹងវាដាច់ដោយអស់ហើយឥឡូវចាំបានខ្សែដែលវិញទីដេកសាច់ថ្មីណាយកសាច់វិញធ្វើខ្សែមិនបានណាអញ្ចឹងព្រះមហាសត្វបង្កប់ឲ្យបរិះម្នាក់ចូលទៅក្នុងព្រះព្រំរាជវាំងទូលព្រះជាថាអត់ដឹងខ្សែហ្នឹងក៏ប៉ុណ្ណាទៅទៅធំទៅឲ្យទៅសុំអាចាស់ហ្នឹងឯងសុំខ្សែដូចខ្សាច់ចាស់ហ្នឹងយកមកធ្វើគម្រូព្រះជាថាមានអាណាមខ្សែវិញទៅដូចខ្សាច់ទេបានអញ្ចឹងទៅចាញ់ព្រះមហាសត្វទៀតណាសត្វតហានោអរហតੰតហានੰនៅពេលអ្នកបត្តិយាសុសោសੰអ្នកបតេបញ្ញੰអបមត្តោវិចក្ខណោពុទ្ធំសារណੰកច្ចហាមិតហានੰសੰខហੰសារណੰកច្ចហាមិខ្សែដែលគេវិញពីដេកសាច់ចាស់ហ្នឹងវាដាច់ដោយអស់ហើយដល់ចង់បានខ្សែដែលវិញពីដេកសាច់ថ្មីឲ្យទៅសុំអាចាស់ហ្នឹងឯងសុំខ្សែដែលសាច់ចាស់ហ្នឹងយកមកធ្វើគម្រូព្រះជាថាមានអាណាមានខ្សែវិញពីដេកសាច់ទេណាអញ្ចឹងទៅចាញ់ព្រះមហាសត្វទៀតណាហ្នឹងខ្ញុំធ្វើមិនបានទៅសុំគម្រូណាហើយ16ហ្នឹងព្រះជាថាចង់ព្រះជាចង់បានស្រះបោករណីបោករណីនៅក្នុងព្រះរមរាជវាំងហ្នឹងថាមិនពេញព្រះហរតីទេចង់បានស្រះបោករណីរបស់ព្រះហើយសត្វនឹងយកចូលទៅក្នុងព្រះរាជវាំងដើម្បីព្រះអង្គស្រង់ណាចង់ឲ្យយកស្រះពីក្រៅចូលទៅក្នុងវាំងណាព្រះជាណាពីសោតដល់តែប៉ុណ្ណឹងតែធ្វើម៉េចព្រះមហាសត្វធ្វើបានមិនបានដោះស្រាយបានឬមិនបានព្រះមហាសត្វចាត់ឲ្យមនុស្ស2នាក់ចុះមុជទឹកដល់តែភ្នែកក្រហមហើយមានកាន់ខ្សែផងកាន់ដបងផងកាន់ដំដីផងចូលទៅក្នុងព្រះបរមរាជវាំងសុំជួបព្រះជាសុំជួបតារបានសុំជួបព្រះជាទៅក្រាបទូលថាពួកទូលសង្គមនេះនាំស្រះហ្នឹងមកហើយណាតែស្រះហ្នឹងវាខ្លាចយ៉ាងណាឃើញយ៉ាងរត់ទៅទូលសង្គមដេញចាប់មកវិញចាប់មិនបានគប់ប្រវែងវាយមិនក៏មិនបានឥឡូវពួកទូលសង្គមសុំយកស្រះបោកខ្នៃព្រះអង្គដែលបានពីព្រៃមកយកទៅធ្វើធ្នាក់តែយកទៅពាក់បានអាស្រះហ្នឹងវាមកណាណាព្រះជាថាយើងមានដែលមានស្រះពីណាយកទៅធ្វើធ្នាក់នឹងចាញ់ប្រាជ្ញាព្រះមកនឹងទៅទៀតក្នុងរឿងស្រះតោកប្រណីនឹងព្រះជាអត់ដែលមានស្រះពីណាយកទៅទេអញ្ចឹងពួកទូលសង្គមនឹងក៏មិនដឹងជាយកស្រះមកយ៉ាងម៉េចបានព្រោះអត់មានស្រះធ្នាក់ហ្នឹងហើយដល់ទី17ព្រះជាចង់បានសួនឧទ្យានទៀតហើយយកទៅកំសាន្តក៏របៀបដូចមុនអញ្ចឹងទៀតណាដល់អញ្ចឹងព្រះជាសួរអាចារ្យសេនកៈទៅសួរអាចារ្យសេនកៈជាចន្ទោះរៀងលើកនេះព្រះជាអត់ព្រមទេដល់អត់ព្រមអញ្ចឹងបានឡើងរាជរដ្ឋមកមកផ្ទាល់តើខ្លួនព្រះអង្គមានពួករេតពលមកយ៉ាងសម្បើមតែមកទទួលទេណាសេះអាចិន័យហ្នឹងអាចិដោអាចិន័យហ្នឹងវាត្រូវជាពុកជើងហ្នឹងកន្លែងមួយទៅបែកកញ្ចក់ទៅអត់រួចទៅត្រឡប់ចូលនគរវិញច
ាក់ទេលកបាត់ដៃមនុស្សខ្ញុំថាហ្នឹងហ่าមនុស្សចម្រៃចឹងហ៎ក៏អង្គទៅរួមបានទេឬគ្រោះថ្នាក់ចឹងណាប៉ុន្តែឥឡូវនេះសូមឲ្យព្រះរាជាចាត់ឲ្យមហាសត្វហ្នឹងនាំយកសេះអាចិន័យដែលល្អហើយនាំយកមកថ្វាយព្រះរាជាចុះពីព្រោះដោយដំណើរព្រះអង្គដែលស្ដេចជាងទៅហ្នឹងហើយបានជានាំឲ្យសេះហ្នឹងវាបែកទៅចោលអញ្ចឹងឲ្យមហាសត្វនាំយកសេះល្អយកមកថ្វាយព្រះរាជាហ្នឹងចាសេនកៈហ្នឹងទូលព្រះរាជាអញ្ចឹងដឹងថាវាអត់មានសេះណាល្អក្រៅពីសេះក្នុងព្រះទេជវាំងហ្នឹងបានតំណឹងនឹងដល់បេតាព្រះបរមពុទ្ធសាសទៅព្រះបរមពុទ្ធសាសចាប់ចែងណាចាប់ចែងឲ្យបេតានឹងនាំសិទ្ធិទាំងឡាយអនុសិទ្ធិអីអីនឹងឯងចូលគាល់ព្រះជានឹងជាមុនហើយចាំកូនទៅតាមក្រោយហើយនៅពេលដែលព្រះជាបានប្រទានទីកន្លែងអង្គុយដល់បេតាកន្លែងណាហើយបេតាអញ្ជើញអង្គុយកន្លែងហ្នឹងទៅប៉ុន្តែដល់ទឹកកូនទៅតាមក្រោយព្រះជាឲ្យរកកន្លែងអង្គុយមើលតែកូនស្រឡឹងមើលមុខបេតាងើបចេញទុកកន្លែងហ្នឹងឲ្យកូនអង្គុយបេតាព្រមតាមកូនណាដឹងថាកូនឆ្លាតឯងកូនប្រាប់មិនក៏ធ្វើតាមកូនដែរណាហ្នឹងបញ្ហាចូលមកទី18ណាព្រះព្រមពុទ្ធិស័តឲ្យគេចាត់លេបិទមាត់កុំឲ្យស្រែករុំកតេសែងយកទៅសែងយកទៅចូលតែជួបមួយលើដោយប្រមាណកម្មា1000អ្នកហ្នឹងទៅផងចឹងទៅបានជួបព្រះជារីករាយជាមួយនេះរីករាយជាមួយចង់ជួបយូរហើយតែពេលហ្នឹងឲ្យព្រះមហាសត្វរកកន្លែងអង្គុយព្រះមហាសត្វសម្លឹងមើលមុខបេតាក្រោកឲ្យកន្លែងកូនអង្គុយព្រះបរមពុទ្ធិស័តទៅអង្គុយកន្លែងបេតាគ្រាន់តែប៉ុណ្ណឹងពួកអាចារ្យសេនកៈអាចារ្យសេនកៈអាចារ្យពុកស័កអាចារ្យកាមិន្ទៈហើយនឹងទេវិន្ទៈនឹងផ្ទះដៃសើចហូរហ្មងមើលអ្នកប្រាជ្ញដើម្បីឈ្មោះអ្នកប្រាជ្ញអីអញ្ចឹងអ្នកប្រាជ្ញឯណាដែលមកបណ្ដិញឲ្យយកកន្លែងអង្គុយអញ្ចឹងចាំជាមនុស្សងងណាពេលហ្នឹងព្រះរាជាដាក់ទឹកមុខណាសពូនតម្ដងខកតម្ដងណាទៅនឹកអរថាមានអ្នកប្រាជ្ញឥឡូវដល់មកឃើញច្បាស់ទៅជាមនុស្សមិនគោរពឲ្យអញ្ចឹងព្រះបរមពុទ្ធិស័ក្តិសួរថាព្រះរាជាតូចតៃហើយហ្នឹងឬពិតប្រាកដហើយក៏យើងលុយល្បីមកយើងត្រេកអររីករាយណាថាអ្នកជាមនុស្សឆ្លាតជាអ្នកប្រាជ្ញបណ្ឌិតឥឡូវយើងមកឃើញច្បាស់យើងតូចចិត្តណាព្រោះធម្មតាបណ្ឌិតគេមិនដែលបណ្ឌិតឲ្យយកកន្លែងអង្គុយអញ្ចឹងទេអញ្ចឹងអាចព្រះបរមពុទ្ធិស័ក្តិទូថាឲ្យតែជាបេតាសុទ្ធតែប្រសើរជាងកូនពិតមែនឬថាពិតមែនណាព្រះជាថាយ៉ាងឲ្យតែបេតាគឺពិតជាប្រសើរជាងកូនណាណា
នៅពេលហ្នឹងព្រះបរមពុទ្ធិស័កឲ្យគេស្រាយរមូកតិបង្ហាញលាហ្នឹងលាហ្នឹងជាធម្មតាលាឈ្មោលហ្នឹងឯងទៅបានមេសេះកើតកូនមកបានមកជាសេះអាចិនីបើកាត់មកអញ្ចឹងណាសេះអាចិនីសេះអាចិដោអាចិនីហ្នឹងមេសេះឪលាចឹងបានព្រះបរមពុទ្ធិស័កបើអញ្ចឹងលាហ្នឹងប្រសើរជាងសេះអាសដោអាចិនីហើយណាពីប្រតាមព្រះជាបន្ទូលថាឲ្យតែបីដាលសត្វប្រសើរជាងកូនឥឡូវហ្នឹងលាហ្នឹងវាជាបីដារបស់សេះអាសដោអាចិនីហ្នឹងប៉ុណ្ណឹងព្រះជាមានទឹកចិត្តទីរីវិញណាថាព្រះព្រមពុរិស័ទនឹងឆ្លាតចេះដឹងនៅក្នុងរឿងនឹងដឹងរឿងសេះអាសដោអាចិនីអីកាត់ទីលាមកណាលាជាមួយនឹងមេសេះហ្នឹងតែអញ្ចឹងទៅពួកអាចារ្យទាំង4ហ្នឹងអត់ដឹងកិច្ចការក្នុងរឿងហ្នឹងបាននៅក្នុងសេចក្តីនេះព្រះអតកថាបានពន្យល់ប្រាប់ថាការដែលព្រះព្រមពុរិស័ទហើយបិតាក្រោកចេញពីកន្លែងអង្គុយហ្នឹងមិនមែនជាការមើលងាយបិតាទេតែប្រព្រឹត្តទៅដើម្បីដោះស្រាយក្នុងបញ្ហាដែលព្រះជាដាក់ហើយហ្នឹងគឺមិនមែនជាការមើលងាយទេថែមទាំងជាការលើកកិត្តិយសដល់បិតាដែលមានកូនចេះដោះស្រាយបញ្ហាហ្នឹងបានគឺព្រមឲ្យព្រមឲ្យព្រះជាទទួលស្គាល់ថាលានឹងឯងប្រសើរពិសេសជាងអាសដោអាចិនីនឹងបើមិនធ្វើកិច្ចអញ្ចឹងមិនព្រមទទួលថាលានឹងវាប្រសើរជាងនឹងមិនព្រមទទួលស្គាល់ទេដល់តែធ្វើកិច្ចអញ្ចឹងព្រះជាថាធម្មតាបីដាវាតែងតែប្រសើរជាងកូនឥឡូវលានឹងវាត្រូវតែប្រសើរជាងសេះដែលកើតអំពីបាដែលជាស្ដាប់លានឹងដល់ពេលហ្នឹងគឺព្រះបរមពុរិស័ទអត់បានត្រឡប់មកផ្ទះវិញទេព្រះជាសុំសិទ្ធិជាបិតាហ្នឹងសុំឲ្យសិទ្ធិហ្នឹងគ្រប់គ្រងនៅក្នុងបាចិនៈបាចិនៈគឺជាស្រុកមួយដែលនៅទីខាងកើតក្រុងមិថិលាហ្នឹងឯងហើយបានប្រទានរង្វាន់យ៉ាងច្រើនឲ្យដល់លោកសិទ្ធិបិតាព្រះពុរិស័ទព្រមទាំងមានគ្រឿងបណ្ណាការឲ្យដល់នាងសុមនៈដែលជាម្ដាយនោះផ្ញើទៅតាមនឹងទៀតសិទ្ធិថាបុត្ររបស់ទូលសង្គមនៅក្មេងណាសុំឲ្យទៅនៅជាមួយទូលសង្គមសិនចាំដល់ធំសុំមកបម្រើព្រះជាព្រះជាថាលោកសិទ្ធិកុំព្រួយចិត្តអីគឺយើងទុកមកសត្វនេះស្មើនឹងកូនបង្កើតរបស់យើងតែសំលោកសិទ្ធិសบายចិត្តចុះលោកសិទ្ធិចាប់ព្រះបរមពុរិស័ទមកអោបនឹងទ្រូងថើបថ្ងាស់ហើយទូលមានកូននឹងឯងឲ្យនៅបម្រើព្រះជាដោយសេចក្តីមិនប្រមាណព្រះបរមពុរិស័ទយកចិត្តបិតាសូមបិតាកុំលំបាកចិត្តព្រួយនឹងបាត់អីក៏បានជូនដំណើរបិតានឹងឯងត្រឡប់ទៅកាន់ស្រុកវិញទៅណាបាចិនៈយវៈមជ្ឈិត្រាមណាក្នុងកាលនោះឯងព្រះ
រាជាបានចេញទៅក្នុងសួនឧទ្យានត្រាប់តែមានសត្វទាំងទួយហ្នឹងវាចុះទីលើមកគោរពរាជាទៅក្បាលភ្នក់គោរពរាជាតែរាជាយើងមកវាចុះមករាជាចាប់ចំណុចបានសួរព្រះមហាសត្វណាទូព្រះបរមពុទ្ធសាសនាព្រះបរមពុទ្ធសាសនាសត្វនឹងគោរពរាជាតែអញ្ចឹងព្រះរាជាថាការគោរពរបស់សត្វទាំងទួយនេះមិនមែនអត្ថប្រយោជន៍ទេជាជាសត្វផងជាគោរពអញ្ចឹងក៏ថាយើងនឹងប្រទានទ្រព្យព្រះពុទ្ធសាសនាថាទាំងទួយអត់មានត្រូវការទ្រព្យអីទេត្រូវការចំណីអាហារអញ្ចឹងព្រះរាជាប្រទានមាសប្រទានមាសឲ្យមកថ្ងៃកលាស់នេះចកៈហ្នឹងឲ្យគេទៅទិញសាច់ជុំឲ្យប្រគួយហ្នឹងបរិភោគពេលមួយថ្ងៃឧបោសថទៅសិលហើយក្នុងនគរហ្នឹងកំណត់មិនឲ្យសម្រាប់សត្វលក់ដូច្នេះអ្នកទៅរត់ទិញសាច់អត់បាននឹងធ្វើម៉េចកុំឲ្យប្រគួយហ្នឹងវាអន់ចិត្តយកអាមាសទូចនឹងឯងចោះចងនឹងកកបង្គួយហ្នឹងដល់ប្រគួយហ្នឹងបានមាសពាក់វាឡើងមានមាសព្រះជាយាងមកលើក្រៅប្រគួយនឹងគេឈប់ចុះមកគេនៅពីលើនៅពីលើយ៉ាងហ្នឹងគេធ្វើភ្នក់ភ្នក់នៅលើនោះណាម៉េចចុះព្រះជាប្រដាប់គ្រឿងអលង្ការអញក៏មានអលង្ការពាក់ដែរដល់ព្រះជាមិនឃើញប្រគួយចុះមកដោយសពតោះក៏សាសួរយ៉ាងបានសាសួរព្រះបរមពុរិស័ទព្រះបរមពុរិស័ទពិចារណាទៅដឹងថាថ្ងៃបោសិតពីម្សិលហ្នឹងអត់មានសាច់ទេតំណងជាអ្នកចាត់ចែងនឹងឯងមិនហ៊ានយកមាសហ្នឹងចោះឲ្យប្រគួយហ្នឹងពាក់មាសហើយបានជាប្រគួយហ្នឹងវាមកតម្លើងមានមាសហ្នឹងអញ្ចឹងតែអញ្ចឹងក៏ទូលព្រះជាទៅថាប្រគួយហ្នឹងប្រកាសជាមានមាសពាក់ហើយបានជាមានមាសមាសមិនគោរពព្រះជាព្រះជាហៅអាមាតដែលចាត់ចែងពីការទិញសាច់ហ្នឹងមកសួរទៅបានដឹងចឹងមែនតែយកមាសទៅពាក់នឹងកោប្រគួយមែនព្រះជាពេញប្រតិនឹងព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាជាកោដឹងអធិស្ស្រ័យសត្វដូចសត្វញិតទីញៀនចឹងគឺថាសរសើរព្រះបរមពុទ្ធសាសនាណាយរួចទៅណាខំក្រោតក្រោតនឹងប្រគួយណាមានមាននេះមិនគោរពអញយកគេទៅសម្លាប់ចោលណាបានព្រះមហាសត្វខាត់ណាធម្មតាសត្វទេឆានអត់មានបញ្ញាអីទេសូមព្រះអង្គព្រមចំឡាមឯងរាជាក៏ព្រមពេញប្រតិនឹងព្រះពុទ្ធសាសនាមានចិត្តមេត្តាទៀតណាហ្នឹងអញ្ចឹងហើយចូលគ្នាជាសត្វគ្នាទៅដឹងអីយើងទៅប្រកាន់សត្វវាទៅនៅអន់ជាងសត្វនឹងទៅទៀតណាទេណាហ្នឹងហើយយើងខឹងជាមួយសត្វសត្វថ្ងៃអីហ្នឹងនឹងប្រយ័ត្នខ្លួនផងទៅខឹងឆ្កែខឹងឆ្មាអីហ្នឹងនេះវាជាសត្វវាអត់ដឹងវាប្រព្រឹត្តទៅតាមការស្រេកឃ្លានណាចឹងហ្នឹងឃើញយើងទទួលទានបាយអីហ្នឹងវាមកយំទាហ្នឹងឯងដល់ព្រមដាក់វាស៊ីទៅវាយំតែរហូតហើយវាយើងមិនដាក់វាស៊ីរវល់តែខឹងវាគ្នាដឹងអីវាដឹងតែឃ្លានទៅយំអាទៅយំបានស៊ីបើយើងឆ្លាតយើងឲ្យវាស៊ីមុនទៅវាឈប់យំអាចឹងហើយសំដីតែមនុស្សក៏ដែរដែលប្រព្រឹត្តធ្វើនៅអំពើខុសកម្មឆ្គងអីហ្នឹងចឹងយើងត្រូវចានណាថាមនុស្សយើងហ្នឹងវាខ្វះបញ្ញាមានការប្រព្រឹត្តកម្មឆ្គងអីហ្នឹងយ៉ាងណាយ៉ាងណាវាខ្វះបញ្ញាវាអញ្ចឹងហើយវាចិត្តតែធ្វើត្រូវទាំងអស់វាចិត្តតែដឹងហេតុផលទាំងអស់វាពូកែទាំងអស់ហើយវាមិនមែនអន្តរយោយោកំណើតមកអញ្ចឹងទេហើយវាមិនមែនដូចគ្នាឯណា
រៀនធัวអីក៏មិនងាយចាំមិនចង់ទាំងស្ដាប់ធัวនោះទៅទៀតមិនយល់មិនដឹងអីអញ្ចឹងហើយទៅឲ្យមនុស្សនឹងធ្វើអីត្រឹមត្រីសັບគ្រប់ទាំងអស់កុំឲ្យខឹងកុំឲ្យក្រោតកុំឲ្យខូចកុំឲ្យកាចកុំឲ្យកហឿនយ៉ាងនេះយ៉ាងនោះក្មេងខ្មាំងអីទៅមិនរួចណាមនុស្សល្ងងវាប្រព្រឹត្តទៅតាមល្ងងបើមិនដែលស្ដាប់ធัวមិនដែលដឹងធัวយើងទៅប្រកាន់ថាឲ្យគ្នានឹងវាឆ្លាតយ៉ាងនេះយ៉ាងនោះអានឹងទៅអត់រួចទេមែនទេទៀតណាដែលយើងពិចារណាទៅបានដឹងថាអានឹងវាទៅតាមសភាពនឹងមើលទៅយើងខំប្រឹងស្ដាប់ធัวរៀនធัวផងវានៅតែលោភៈទោសៈនៅតែខឹងនៅតែក្រោធនៅតែលំបាកចេះលំបាកចាំដែលយើងចិត្តខំប្រឹងប្រឹងទៅចុះរំដែលគ្នាអត់អីសោះហ្នឹងតែឲ្យវាមកដូចយើងយ៉ាងម៉េចហើយឲ្យមនុស្សហ្នឹងចេះតែប្រកែកចេះតែឆ្លាតធ្វើអីត្រឹមត្រូវគេរົບធัวស្ដាប់ធัวរៀនធัวអីឲ្យបានមើលម៉ាត់វាមិនអាចទៅរួចទេយើងគ្រាន់តែរំលឹកគ្រាន់តែប្រាប់គ្រាន់តែដាស់តឿនទៅប៉ុន្តែយើងមិនអាចប្រចាំទៅខឹងទៅក្រោធជាមួយនឹងការប្រព្រឹត្តរបស់មនុស្សទាំងឡាយបានទេវាខុសៗគ្នាអញ្ចឹងណាអាហ្នឹងដែលយើងយល់អញ្ចឹងទៅអាហ្នឹងវាជាទួបញ្ញាហ្នឹងណាដូចជាបង្គួយហ្នឹងអញ្ចឹងណាក៏ទួយគ្នាវាអត់បញ្ញារហូតយកគេយកមកប្រៀបមនុស្សណាបានល្អអីតិចតួចបានបំបានស័កអីប្រកាន់មេនេះរឹងថ្អឹងក្អឺតកតួមអីហ្នឹងអាហ្នឹងគេហៅមនុស្សប្រគួយបានមែនណាហ្នឹងនៅប្រគួយបានមែនណារួចទៅបញ្ហាមួយទៀតអំពីបារោះម្នាក់ហ្នឹងគាត់នៅក្នុងមិថិលានគរហ្នឹងគាត់ទៅរៀននៅចារពិសាតាមោកណានៅគាត់រៀនជាប់ទៅគាត់ជាសិស្សច្បងនៅរៀនជាប់ទៅគាត់ដេកអាចារ្យមកវិញជាធម្មតាទំនៀមរបស់លោកគ្រូអាចារ្យអញ្ចឹងណាធម្មតាទំនៀមរបស់គ្រូអាចារ្យគឺថាតែកាលណាគេជាសិស្សច្បងរៀនជាប់មានកូនស្រីតែងតែលើកឲ្យអញ្ចឹងទំនៀមហ្នឹងបើអញ្ចឹងដល់ពេលហ្នឹងហើយសិស្សច្បងហ្នឹងមកលើកកូនឲ្យណាហើយសិស្សច្បងហ្នឹងជាមនុស្សខ្វះបុណ្យមានរកការចិន័យខ្វះបុណ្យមិនអាចរួមសេរីជាមួយនឹងអ្នកមានបុណ្យមានសេរីបានទេហើយកូនស្រីអាចារ្យហ្នឹងជាអ្នកមានសេរីប៉ុន្តែមិននិយាយបដាច់បំណងរបស់គ្រូអាចារ្យទេមិនធ្វើឲ្យពាក្យរបស់គ្រូអាចារ្យហ្នឹងទៅជាខកខានទេព្រមរៀបការរៀបអីនឹងអញ្ចឹងទៅក៏នៅជាមួយនៅនឹងផ្ទះគ្រូអាចារ្យហ្នឹង7ថ្ងៃទៀតប៉ុន្តែដល់ពេលវេលារៀបត្រីត្រូវសំទំនេកនៅឡើងដេកនៅក្រេភរិយាហ្នឹងបានរៀបចំខ្លួនទៅឡើងលើក្រេហ្នឹងអីនោះល្អល្អណាំខ្នើយចុះមកដេកខាងក្រោមណាអំដេកខាងក្រោមប្រពន្ធនឹងឯងដែលគោរពស្វាមីមិនត្រូវនៅដេកលើក្រេទេក៏ចុះមកតាមចុះមកមនៅចិត្តប្តីនឹងខាងក្រោមទៅដេកដឹងប្រពន្ធចុះមកឡើងទៅលើក្រេវិញឡើងទៅលើក្រេប្រពន្ធខំឡើងទៅលើក្រេតាមណាហើយប្រពន្ធនឹងស្អាតទេស្អាតមានបុណ្យមានសេរីក្នុងកម្ពីនឹងប្រាប់ទៅស្អាតដូចទេពអប្សរយ៉ាងឯងមិនមែនអក្រក់ណាស្អាតទេចាំមើលដល់មកចុងរឿងនឹងបានដឹងថានាងនឹងស្អាតយ៉ាងម៉េចណា
ប៉ុន្តែបរោះហ្នឹងគាត់អត់មានបុណ្យត្រូវបាននាងហ្នឹងអញ្ចឹងទៅវាអត់មានចិត្តអីនៅជាមួយគេកើតគេមានបុណ្យវាអាចរួចអំពីមនុស្សហ្នឹងអញ្ចឹងទៅប្តីចុះមកវិញអញ្ចឹងនាងហ្នឹងមិនដឹងធ្វើម៉េចក៏នៅលើក្រែងហ្នឹងធ្វើគេចិត្តទៅរត់អញ្ចឹងនៅតែរបៀបហ្នឹងអស់7យកចឹងណាដល់ពេលអញ្ចឹងក៏បានសុំលាអាចារ្យហ្នឹងមកនាំប្រពន្ធហ្នឹងមកនាំមកតាមផ្លូវអត់និយាយជាមួយប្រពន្ធទេរហូតមកចិត្តដល់មិថិលានគរហ្នឹងណាក្លៀនដល់ក្លៀនឃើញដើមលវិដើមវិបដៃគេឡើងទៅដើមវិបធំអាដើមធំឡើងទៅគេបេះចុកបេះចុកតែឯងណាប្រពន្ធក្លៀនចូលទៅពីក្រោមណាថាអ្នកជាម្ចាស់ហើយអូនក៏ក្លៀនណាស់ដែរទម្លាក់ឲ្យអូនបរិភោគផងមកអត់ដាញ់ទេអានាងឯងនិយាយលេងលើមកចឹងអត់ដាញ់ទេថាតែប៉ុណ្្នឹងអត់ទម្លាក់អត់អីទេនាងហ្នឹងខំប្រវាឡើងទៀតខំប្រវាឡើងណាប្រវាបានឡើងទៅអាមេឃមួយហ្នឹងបានបរិភោគខ្លះខ្លះឯណោះដឹងនាងហ្នឹងឡើងបរិភោគឆ្អែតទៅរត់ចុះរត់ចុះឃើញបលានៅក្បែរក្ដីនោះចាប់ត្រាស់កុលវាហ្នឹងចាប់ត្រាស់កុលវាចោលប្រពន្ធនឹងបាត់ទៅនាងនោះចុះវាមិនរួយចាប់បលាដែលចូលទៅក្នុងបាត់ទៅក្នុងការនឹងឯងប្រជាវិទេហៈនឹងឯងដែលចេញមកប្រទេសសុនធានហ្នឹងមើលទៅឃើញឲ្យគេទៅសួរឲ្យគេទៅសួរនាងហ្នឹងហើយគេទៅសួរនាងហ្នឹងថានាងហ្នឹងមានម្ចាស់ឬអត់មានប្តីឬអត់នោះណាព្រះរាជាមើលឃើញឆ្លាញ់ព្រះរាជាឆ្លាញ់ណាដល់អញ្ចឹងទៅបាននាងហ្នឹងប្រាប់រៀបរាប់តាមដំណើរហ្នឹងថាមានហើយប្តីហ្នឹងប៉ុន្តែឥឡូវគេចោលហើយតែព្រះរាជាដឹងថាធម្មតារបស់ដែលគេចោលយើងយកមកវាអត់ទោសទេអញ្ចឹងព្រះរាជាក៏បានឲ្យគេនាំនាងហ្នឹងមកយកមកចូលក្នុងនគរវិទេហៈហ្នឹងអភិសេកជាអសនាសេកចឹងណាបានព្រះជាតែហ្នឹងដល់តែពេលមួយហ្នឹងគេចាប់ចែងឲ្យមនុស្សមកជំរះផ្លូវក្នុងភូមិព្រះជាចេញទៅពេទ្យនគរហ្នឹងនាំហៃសៃនឹងហៃសៃតាំងពីអភិសេកហ្នឹងមកមានឈ្មោះថាឧត្តមពុរទេវីព្រោះបាននាមពីដើមលវីមានឈ្មោះហើយណាហើយអតុមពួរទេវីនឹងបានមកជាប្រជាបតិកោតមីអត់ទេណាណាបច្ច័យវិទេហៈនឹងបានមកជាកលកទេវីណាហ្នឹងតុមពួរទេវីនឹងទៅជាមួយព្រះជាទៅជាមួយទៅស្រាប់តែឃើញបរោះដែលជាប្តីមុននោះណាកំពុងតែកាន់ចបកន្ទ្រើមួយធ្វើស្មៃឃើញអញ្ចឹងទៅនាងក៏ញញឹមព្រះជាឃើញទូមេកាអូនឯងញញឹមក៏បានទូព្រះជាទៅថានោះប្តីចាស់របស់ខ្ញុំម្ចាស់ព្រះជាអត់ជឿអត់ជឿថានាងនឹងកុហកអត់សប្បាយចិត្តទេថាម៉ែចេះចេះកុហកបានជាអត់ជឿមកអំពីវាអត់សមគ្នាវាអត់សមថាជាប្តីប្រពន្ធព្រោះមនុស្សនឹងវាអត់ស្អាតវាអត់ល្អណាមិនសមថាមកជាប្តីបងនាងអតុមពួរចេះវិដោយទេពអក្សរនេះនេះចង់ទៅជាអាកន្លែងហ្នឹងដែលថាស្អាតហ្នឹងស្អាតតែប្រទេសជាអត់ជឿណាអត់ជឿថាប្តីដើមហ្នឹងគឺនឹកឃើញបរោះហ្នឹងវាមិនដែលថាមិនបាននាងអតុមពួរចេះវិអីអីមិនណាប៉ុណ្ណឹងប្រាប់ប្រទេសជាប្រទេសជា
អត់ជាអាឡែងហ្នឹងណាអត់ជាថាបរោះហ្នឹងមិនស្រឡាញ់នាងហ្នឹងនៅជាមួយគ្នាអីអីមិនណាគួរអាចារ្យសេនកៈចូលនគរទៅគួរអាចារ្យសេនកៈអាចារ្យសេនកៈអាចារ្យសេនកៈអត់ដឹងអីណាណាអាចារ្យសេនកៈថានាងហ្នឹងឯងនិយាយហ្នឹងមិនពិតប្រាកដទេមុខទៅមានអាកំបាំងអីហើយព្រះជាក៏កាន់ទៅខឹងនឹងនាងហ្នឹងទៀតហើយណាខឹងអត់ចូលចិត្តមនុស្សកុហកព្រះអង្គទេពេលហ្នឹងឈប់មានចិត្តស្រឡាញ់នាងហ្នឹងទៅដល់អំណាចខឹងហើយទៅទោសៈកើតឡើងទៅខឹងហើយនាងហ្នឹងដឹងតែព្រះជាខឹងហ្នឹងភ័យខ្លាចភ័យខ្លាចព្រះជាសម្លាប់ទៀតណាដល់អញ្ចឹងទៅថាសុំឲ្យព្រះអង្គហ្នឹងសាកសួរមហាសត្វចិនទៅមហាសត្វហ្នឹងសម្រេចយ៉ាងណាបានព្រះជាហ្នឹងនឹកឃើញពេលខឹងវាចង់ភ្លេចមហាសត្វខាងពេលនាងហ្នឹងប្រាប់ចឹងទៅសួរមហាសត្វថារឿងហ្នឹងពិតហើយធម្មតាមនុស្សដែលការគណីអត់បន់អត់សេរីមិនអាចរួមរស់នៅជាមួយអ្នកដែលមានបន់សេរីបានទេតំពួរទេវីជាអ្នកមានបន់សេរីសាទូចឹងទៅបានព្រះជាសបាយនឹកឃើញតែឯងទៅមានបន់បាននាងហ្នឹងដរោះហ្នឹងវាអត់បន់ហ្នឹងសបាយចឹងទៅនាងឧត្តមពោទេវីនឹងឯងបានរួចខ្លួនរស់រៀនមានជីវិតដោយសារមហាសត្វហ្នឹងបានសំពោព្រះជាសំយោមហាសត្វហ្នឹងធ្វើជាប្អូនប្រុសដូចជាប្អូនបង្កើតអញ្ចឹងបានចំណៃអីឆ្នាំតាំងតែមហាសត្វហ្នឹងបានបរិភោគដែរបានព្រះនាងហ្នឹងបរិភោគព្រះជាប្រទានពោនឹងឲ្យបានហើយសត្វហ្នឹងជាប្អូនដូចប្អូនបង្កើតអញ្ចឹងណាហើយក្រោយមកព្រះជាចេញទៅក្នុងព្រះនគរហ្នឹងទៅទតឃើញមានសណ្ឋខ្សែតែហើយនឹងប្រពេទៅនៅជាមួយគ្នាទៀតខ្សែនោះវាបាក់ជើងមួយមានតែ3ទេជើងហើយប្រពេនោះជើង4ប៉ុន្តែបាក់ខ្នងញ៉ែវាមានរឿងចែប្រពេនោះវាទៅលួចស្មៅនឹងរោងតម្រៃច្រើនដងហើយដល់អញ្ចឹងគេដេញគប់ចាំអាកដាលខ្នងវាបាក់យ៉ាងខ្នងបាក់វាក្រិចវាឆ្លោះទៅណាវាអត់ងាប់ទេចេះតែនៅនឹងក្បែរកំផែងនគរហ្នឹងហើយក្នុងកាលហ្នឹងគេទីឆ្កែវាទៅលួចសាច់គេដែលគេគ្របទៅក៏ហៅកន្ទ្រោមគ្រប់ម្ចាស់គេទៅតន់គប់គវែងដឹងឆ្កែរត់ទៅគេចាយធ្លាក់ដុំសាច់ពីមាត់អាណិតផងមកគប់គវែងទៅក្រៅទៅចំជើងបាក់ជើងមួយទៅហើយមកជួបគ្នាដល់ជួបគ្នាតែឆ្កែនឹងប្រពេឆ្លាប់ទៅតោះគ្នាមកលើកហ្នឹងវាពីការរៀងខ្លួនទួចុះទួឡើងទៅដឹងរឿងថាមានគ្រោះថ្នាក់របៀបទៅគ្នាអញ្ចឹងទៅជួបប្រពេជួបឆ្កែថាអត់ហ៊ានទៅលួចសាច់ទៀតទេតែជួបប្រពេថាអត់ហ៊ានទៅលួចស្មៃទៀតទេអញ្ចឹងយើងបានអីប្រពេគេប្រាប់ថាបើអញ្ចឹងឲ្យឆ្កែឯងដើរទៅក្បែររោងតម្រៃហើយពួកគេអត់មានសង្ស័យថាឆ្កែឯងលួចស្មៅទេពួកឯងអត់ចេះស៊ីស្មៅហ៎អញ្ចឹងខ្ញុំដើរទៅកន្លែងរោងសាច់ទេក៏អត់សង្ស័យទេពួកខ្ញុំស៊ីតែស្មៅអត់ដើរស៊ីសាច់អញ្ចឹងយើងចូលមកដូរគ្នាណាឆ្កែនឹងប្រពេក៏ទៅជាមិត្តសម្លាញ់គ្នាទៅហ្នឹងព្រះជាបានឃើញសភាពហ្នឹងបានគិតលើជាបញ្ហាទូបណ្ឌិតទាំង5ហ្នឹងទូបណ្ឌិតទាំង5ហ្នឹងណាបើឆ្លើយមិនត្រូវគឺថាបបោបងឈប់ឲ្យធ្វើជាបណ្ឌិតសម្រាប់ព្រះរាជវាំងហើយលើកយក
បញ្ហាហ្នឹងឯងទៅជុំហ្នឹងសាកសួរថាមានសត្វទីហ្នឹងជាសម្លាញ់នឹងគ្នាខ្នងមួយជើង7លើបញ្ហាអញ្ចឹងសាកសួរអាចារ្យសេនកៈរួតឃើញរួតឃើញព្រះបរមពុរិស័ទរួតអត់តាន់ដែរព្រោះគិតថាបញ្ញាបរិជាមិនមែនត្រូវឆ្លាតឆ្លេះអីទេប៉ុន្តែប្រកបជាបានទៅទៅអត់ឃើញហើយឃើញរឿងអីមួយបានលើកយកមកជាបញ្ហាតែអញ្ចឹងទៅអាចារ្យសេនកៈមើលមុខព្រះមហាសត្វបរមពុរិស័ទបរមពុរិស័ទមើលមុខមកវិញដឹងសញ្ញាគ្នាសុំសុំបរិជាថាសុំចាំថ្ងៃស្អែកហ្នឹងអត់បានឆ្លើយក្នុងពេលហ្នឹងព្រះបរមពុរិស័ទហ្នឹងក៏បានចូលទៅរកនាងអទុមពរទេវីហ្នឹងឯងសួរពីវិសនឹងព្រះជាយាងទៅណាសួរទៅបានដឹងដឹងទៅមើលទៅបានឃើញរឿងហ្នឹងរឿងហ្នឹងដឹងដឹងថាបញ្ហាហ្នឹងប្រទេសឆ្កែហ្នឹងចឹងទៅក៏ត្រឡប់មកកន្លែងវិញអាចារ្យទាំង4រួចអត់ឃើញមកប្រជុំគ្នារកអត់ឃើញភ័យក្រៃលោព្រះជាបបោបងអញ្ចឹងនាំគ្នាទៅសាកសួរនឹងព្រះមហាសត្វព្រះមហាសត្វគិតឃើញថាកម្លោយព្រះជាបបោបងអីមានមេត្តាណាចឹងមានមេត្តាក៏បានបង្រៀនបង្រៀនពីបញ្ហាហ្នឹងបង្រៀនទៅអ្នកហ្នឹងក៏មិនយល់សេចក្តីទេប៉ុន្តែថាមិនដឹងថាម៉េចហើយរៀនតាមព្រះបរមពុរិស័ទទៅដល់រៀនទៅដល់ពេលស្អែកឡើងដល់ពេលប្រជុំហ្នឹងក៏បានឆ្លើយឆ្លើយបញ្ហានឹងឯងទូព្រះជាឆ្លើយនឹងក្រំតែមានចេញឈ្មោះថាប្រពេនឹងស្កែទេបណ្ឌិតព្រះជានឹងនឹកឃើញអាចារ្យនឹងគេដឹងអាចារ្យសេនកៈក៏ថាបុត្ររបស់អាណាថៃនឹងព្រះអរោបរិភោគសត្វប្រពេមិនបរិភោគសត្វតែទេសត្វទាំងពីរនឹងជាសម្លាញ់នឹងគ្នាព្រះបរមពុរិស័ទបង្រៀនអញ្ចឹងក្រានប៉ុណ្ណឹងព្រះជាថាអូអាចារ្យនេះដឹងបានដឹងរឿងនេះបានណាតាមពិតអាចារ្យសេនកៈវាអត់ដឹងរឿងទេគេតែថាទៅអញ្ចឹងហ្នឹងណាប៉ុន្តែព្រះជាដឹងដោយខ្លួនឯងដឹងថារឿងប្រទេសឆៃហ្នឹងដល់គេឆ្លើយទៅប៉ុណ្ណឹងមកដឹងតែគេដឹងរឿងបានណាបើអញ្ចឹងសួរតទៅទៀតណាសួរអាចារ្យពុកស័កសួរអាចារ្យតើទៅកាមិនតៈទេវិនតៈហើយបានសួរទៅព្រះមហាសត្វតាមក្រោយណារឿងហ្នឹងខ្ញុំកណ្ដាលនឹងសម្ដែងបន្តថ្ងៃស្អែកណាហើយនៅមានបញ្ហាតាក់ទងនឹងអ្នកដែលមានសេរីមានទ្រព្យសម្បត្តិមានទ្រព្យសម្បត្តិហើយនឹងមានសេរីបញ្ញាសាកសួរបញ្ហាជាបន្តចឹងតើអ្នកណាប្រសើរជាងណាបញ្ហានឹងចូលទៅកាន់តែជ្រៅកាន់តែពិរោះទៀតតាក់ទងនឹងនោះលងងតែមានទ្រព្យសម្បត្តិណាហើយនឹងម្នាក់ទៀតនឹងឯងអត់ទ្រព្យសម្បត្តិទេប៉ុន្តែមានបញ្ញាគឺថាតើណាប្រសើរជាងណាហ្នឹងបញ្ហាតទៅទៀតណាចឹងក្នុងខ្សែអត់ក្រៃទៅពុទ្ធសាធុទាំងយ៉ាងតបពេតាំងវិសោសេហេបច្ចហាទេមេហុកញ្ញនังមជ្ឈេជេណោកហេសសេអបសន្តោចរេសសេឯតហបសតនังលោកังចត្តរិយចរធោបមង្គយតពេលេវិស័យចន្តេណតហេសង្គោវិជាអ្នកតាំងអ្នកសន្តិបតាតានាយអ្នកបតាអ្នកបេពន្ធរាអន្តកេណាធិបណ្ណសៈណតហេញតេសុតានតាអេតមតហៈបិសង្ញតវាបណ្ឌិតោសីលសង្វត
យាបកសៈក៏បានឆ្លើយគេតែងយកស្បែកពុពេធ្វើជាកំរាលលើខ្នងសេះអង្គុយជាសក់គេមិនយកស្បែកសត្វសណក់ឡើយហើយសត្វទាំងពីរហ្នឹងជាសម្លាញ់នឹងគ្នាអានឹងគឺឆ្លើយនឹងឆ្លើយទៅតាមព្រះបរមពុរិស័ទបង្កប់នឹងឯងតែខ្លួនឯងក៏មិនបានដឹងរឿងនឹងដែរប៉ុន្តែព្រះជានឹកថាបើតែចេញទៅពេនឹងស្កែមកមុខតែអ្នកនឹងដឹងហើយដូចទៅបានអាចារ្យកាមិនតៈនោះបានឆ្លើយថាទៅពេមានស្នែងកត្តណអត់ស្នែងទេតែកាត់ទាំងពីរហ្នឹងជាសម្លាញ់នឹងគ្នាឬទៅបានអាចារ្យទេវិនតៈនឹងបានឆ្លើយថាកត្តទៅពេបរិភោគខ្មៅហើយនឹងស្លឹកឈើហើយចំណែកកណក់មិនបរិភោគខ្មៅនឹងស្លឹកឈើទេចាប់ទាំងស្រាយឬក៏ឆ្មាបរិភោគកត្តទាំងពីរហ្នឹងគេសម្លាញ់នឹងគ្នាបានសួរទៅព្រះមហាសត្វហ្នឹងព្រះមហាសត្វក៏បានឆ្លើយថាសត្វទុពេមានជើងពាក់កណ្ដាល8មានក្រចក8នឹងបានឆ្លើយដោយវោហារឆ្លាតព្រះនៅក្នុងប្រតិបត្តិថាណាទៀតនឹងអំពីសត្វទុពេហ្នឹងមានជើងពាក់កណ្ដាល8ឬជើង4ណាហើយមានជើងហ្នឹងវាហែកទៅក្នុងជើងមួយជា2ទៅមានកញ្ចក់ទៅតាមជើងវាហ្នឹងក៏គ្រប់8ជាសត្វដែលមិនប្រកបនៅកាយឡើយអតិជាអំពីទៅពេហ្នឹងបាក់ខ្នងទៀតហើយជាសត្វដែលទៅស្វែងរកដំសាច់ឯចំណែកកត្តណៈជាអ្នកទៅស្វែងរកថ្មីព្រះជាណិន្ទ្រសម្មតិទេជាធំជាងពពួកជននៅក្នុងវិទេហៈបានទួតឃើញច្បាស់ចំពោះសត្វទាំងពីរហ្នឹងដែលដូរចំណីអាហារគ្នាបរិភោគទាំងដែលបានទួតឃើញសត្វទាំងពីរហ្នឹងជាសម្លាញ់នឹងគ្នាទីទៅព្រះចៅវិទេហៈហ្នឹងដឹងណាដឹងថាអ្នកទាំង5ហ្នឹងបានឆ្លាតឆ្លាស់ដឹងសេចក្តីហ្នឹងច្បាស់កោតញាប់ញែងក៏បានប្រទាននៅរង្វាន់ដូចគ្នាក៏ប៉ុន្តែក្នុងកាលនោះនាងឧត្តមពរទេវីបានត្រាប់ទូលព្រះរាជាថាតាមពិតអាចារ្យទាំង4ហ្នឹងគាត់អត់មានដឹងអីទេគាត់មករៀនយកសេចក្តីហ្នឹងអំពីមហាសត្វតែប៉ុណ្្នឹងឯងមិនគួរព្រះអង្គប្រទានរង្វាន់ឲ្យស្មើគ្នាឡើយព្រះជាក៏គិតឃើញថាបានទៀតថាឲ្យហើយឥឡូវឲ្យទៅចុះប៉ុន្តែយើងនឹងសាកល្បងលើកយកលើកសេរីរបស់មហាសត្វនឹងឯងដោយការសាកសួរនៅបញ្ហាសាកល្បងប្រាជ្ញាការចេះដឹង
របស់អ្នកទាំងអស់នឹងជាមួយគ្នានឹងមហាសត្វចឹងដល់ពេលថ្ងៃក្រោយមកក៏បានទៅជុំគ្នាណាបានទៅជុំគ្នាសាកសួរអំពីបញ្ហាអ្នកដែលមាននៅត្រាប់សម្បត្តិច្រើនមាននៅយុះប៉ុន្តែល្ងងខ្លៅហើយនឹងអ្នកដែលជាអ្នកមិនមានត្រាប់សម្បត្តិទេមិនមានអិសរិយយុះទេប៉ុន្តែជាអ្នកមានបញ្ញាតើអ្នកទាំងពីរហ្នឹងអ្នកណាមួយដែលប្រសើរជាងគេសាកសួរពីបញ្ហាហ្នឹងណាទេណាពីអ្នកដែលមានទ្រព្យសម្បត្តិច្រើនហើយមាននៅអិសរិយយុះប៉ុន្តែល្ងងខ្លៅណាហ្នឹងហើយចំណែកម្នាក់ទៀតហ្នឹងជាអ្នកមានបញ្ញាបន្តែថាអត់មានទ្រព្យសម្បត្តិទេអត់មានទ្រព្យសម្បត្តិទេអត់មានអិសរិយយុះជាធំទេចឹងទីនឹងណាមួយប្រសើរជាងក្នុងកាលនោះអាចារ្យសេនកៈក៏បានឆ្លើយឡើងថាអ្នកដែលសិក្សារៀនចេះដឹងនៅវិជ្ជាសិល្បៈយ៉ាងណាក៏ដោយទាំងអ្នកដែលល្ងង់ទាំងអ្នកដែលចេះតែងតែចូលទៅបំរើអ្នកដែលមានទ្រព្យសម្បត្តិអ្នកដែលមាននៅបំស័កមានអិសរិយយុះមានធៀបជាធំប្រហែលដូច្នេះទូលបង្គំឃើញថាអ្នកដែលមានទ្រព្យសម្បត្តិមានអិសរិយយុះហ្នឹងប្រសើរជាងអ្នកដែលមានតែបញ្ញាដែលអត់មាននៅទ្រព្យសម្បត្តិអត់មាននៅអិសរិយយុះអាហ្នឹងអាចារ្យសេនកៈឆ្លើយប៉ុណ្ណឹងព្រះចៅវិទេហៈព្រះជាមិនបានសួរអាចារ្យបក្សស័កអាចារ្យកាមិន្ទៈនិងអាចារ្យទេវិន្ទៈទេគឺសួរទៅព្រះមហាសត្វតែម្ដងថាតើមហាសត្វនឹងត្រូវដោះស្រាយបញ្ហានេះយ៉ាងណាក្នុងកាលនោះព្រះព្រហ្មបុរិស័ទក៏បានអះអាងក៏បានឆ្លើយឡើងថាធម្មតាបុគ្គលល្ងងខ្លៅមិនមាននៅបញ្ញាទោះបីថាបុគ្គលនោះឯងមាននៅទ្រព្យសម្បត្តិច្រើនមាននៅយុះធៀបជាអធិបតីប៉ុន្តែសេចក្តីពិតបុគ្គលដែលល្ងងខ្លៅបុគ្គលដែលមិនមាននៅបញ្ញារមែងមិនខ្លាចបាបមិនខ្មាស់បាបឡើយជាអ្នកប្រព្រឹត្តធ្វើនៅអំពើបាបឃើញតែពីលោកនេះដោយទ្រព្យសម្បត្តិដោយលៀបដោយយុះតែមិនបានឃើញដល់លោកខាងមុខរមែងក្តៅក្រហាយក្នុងលោកខាងមុខនោះត្រឡប់ចាក់មកសំបីកកើតនៅក្នុងដំណើរជាមនុស្សក៏គង់មានសេចក្តីលំបាកព្រោះណាស់បាបកម្មដែលខ្លួនបានប្រព្រឹត្តព្រោះការដែលមិនខ្លាចបាបមិនខ្មាស់បាបនោះឯងដូច្នេះទូលបង្គំឃើញថាអ្នកដែលមានបញ្ញាជាអ្នកខ្លាចបាបខ្មាស់បាបនឹងប្រសើរជាង
អាហ្នឹងក៏ទៅជាដំណោះនេះគឺអាចារ្យសេនកៈហ្នឹងសរសើរអ្នកដែលមានទ្រព្យសម្បត្តិមានអិសរិយយសសម្បីដងងខ្លៅក៏ដែរតែព្រះបរមពុរិស័ទសរសើរអ្នកដែលមានបញ្ញាពីព្រោះអ្នកមានបញ្ញាអត់ធ្វើបាបហើយចំណែកអ្នកដែលងងខ្លៅចុះមានទុះក្រចុះធ្វើជាអ្នកធំអ្នកតូចអីយ៉ាងណាក៏ដែរដោយចំណែកពាក្យថាដងងខ្លៅគឺអវិជ្ជាតែកាលណាអវិជ្ជាហើយមិនដឹងបន់បាបមិនដឹងគុណទោសដូច្នេះក៏ជាអ្នកមិនខ្លាចបាបប្រព្រឹត្តធ្វើនៅអំពើអាក្រក់ជាធម្មតាទៀតអ្នកដែលប្រព្រឹត្តធ្វើនៅអំពើអាក្រក់ខ្លួនឯងហ្នឹងក៏វាអាក្រក់ទៅតាមអំពើដែលបានប្រព្រឹត្តហ្នឹងទៅហើយហ្នឹងអ្នកដែលប្រព្រឹត្តធ្វើនៅអំពើអាក្រក់ណាហ្នឹងទោះជាថាបានលៀបបានយោះមកយ៉ាងណាក៏វាមិនបានជាការអ្វីដែរពីព្រោះអីពីព្រោះវាមិនអាចយល់លៀបយល់យោះហ្នឹងមកជួយឲ្យខ្លួនឯងបានទៅជាមនុស្សល្អទេពីព្រោះខ្លួនឯងហ្នឹងជាមនុស្សអាក្រក់ស្រេចបាត់ទៅហើយអញ្ចឹងបានថានៅក្នុងលោកហ្នឹងវាអត់មានអ្វីដែលល្អសម្រាប់ខ្លួនយើងណាជាងយើងដែលជាមនុស្សល្អទេនឹងគន់ចាស់ញាតិញោមបងប្អូនតែប្រចាំអញ្ចឹងចុះអត់មានអ្វីដែលល្អសម្រាប់យើងជាងខ្លួនយើងជាមនុស្សល្អទេព្រោះតែមានតែខ្លួនយើងនឹងហើយដែលអាចជួយខ្លួនយើងបានជាទីពឹងឲ្យដល់ខ្លួនយើងនឹងបានយើងត្រូវប្រឹងប្រែងស្វែងរកចំណេះដឹងដើម្បីឲ្យយើងមានពន្លឺក្នុងចិត្តរបស់យើងកាលណាដែលយើងមានចិត្តភ្លឺស្វាងដោយបញ្ញាយើងបានដឹងថាផ្លូវនេះដើរទៅនឹងវាត្រូវមានសេចក្តីសុខផ្លូវនេះដើរទៅខុសហើយព្រោះវាមានសេចក្តីទុក្ខនៅទីខាងមុខអាហ្នឹងបើតើតែមានពន្លឺភ្លឺស្វាងទេបើមិនមានពន្លឺភ្លឺស្វាងទេងងឹតរមែងប្រកបខ្លួនក្នុងអំពើសុចរិតជួនកាលក៏ប្រព្រឹត្តធ្វើនៅអំពើអបាយយមុខនឹងប្រព្រឹត្តធ្វើនៅអំពើអបាយយមុខដោយការចែកគប់បាបប្រមិតចឹងទៅក៏អបាយយមុខដែរជាប្រធាននៃវិក្តីវិន័យនឹងខ្ជិលក៏អបាយយមុខដែរខ្ជិលណាស់ចឹងនាំឲ្យវិន័យហើយការប្រព្រឹត្តនៅលបែងទាំងឡាយបែងស្រីលបែងស្រាលបែងស៊ីសងសុទ្ធតែជាប្រធាននៃសេចក្តីវិន័យអាហ្នឹងព្រោះតែអត់បញ្ញានឹងនាំឲ្យមានសេចក្តីលំបាកដល់ខ្លួនឯងដល់ក្រុមគ្រួសារព្រោះហេតុតែថាដំណើរជីវិតនឹងឯងប្រព្រឹត្តទៅនៅក្នុងសភាពងងឹតហើយអត់ដឹងថាងងឹតយ៉ាងម៉េចទេដឹងតែពីរឿងដែលថាថ្ងៃភ្លឺគេដើរផ្លូវនឹងបានអញដើរផ្លូវនឹងបានដែរប៉ុន្តែត្រង់ដែលខ្លួនឯងមានផ្លូវងងឹតគឺអត្តបញ្ញាអានឹងមានការប្រព្រឹត្តធ្វើនៅអំពើនៃសេចក្តីវិន័យណាប្រព្រឹត្តធ្វើនៅអំពើនៃសេចក្តីវិន័យដោយអំណាចនៃការដែលខ្លួនឯងងងឹតហ្នឹងណាហ្នឹងហ្នឹងព្រោះសេចក្តីនេះបានជាព្រះបរមពុរិស័ទនឹងឯងបានសម្ដែងសរសើរអ្នកដែលមានបញ្ញា
ណាគឺតែអ្នកដែលមានបញ្ញាហ្នឹងគឺទោះជាអត់មានទ្រព្យសម្បត្តិអត់មានលៀបយោគួងខ្ពស់អីហ្នឹងយ៉ាងណាប៉ុន្តែថាបញ្ញាអាចរក្សាខ្លួនបាននាំមកនៅអរិយទ្រព្យខាងក្នុងសន្តានអាហ្នឹងជាការឆ្លើយតបទៅនឹងពាក្យរបស់អាចារ្យសេនកៈដែលសរសើរចំពោះអ្នកដែលល្ងងខ្លាំងអាចារ្យសេនកៈហ្នឹងក៏ឃើញតែអំពីរឿងទ្រព្យសម្បត្តិឃើញតែអំពីភាពជាធំទេអញ្ចឹងព្រះបរមពុរិស័កហ្នឹងសរសើរត្រង់ដែលថាអ្នកដែលមានបញ្ញាហ្នឹងអាចរួចខ្លួនពីបាបបានអាហ្នឹងសំខាន់ត្រង់កន្លែងហ្នឹងណាបានរស់នៅជាមួយខ្លួនឯងជាមនុស្សល្អហ្នឹងវាសំខាន់ណាទោះជាអត់មានអ្វីខាងក្រៅទៀតមកលម្អខ្លួនក៏ដោយប៉ុន្តែខ្លួនឯងហ្នឹងវាល្អទៅហើយដោយកាយកម្មល្អដោយវិជ័យកម្មល្អដោយមនោកម្មព្រោះហេតុតែមានបញ្ញានឹងចឹងហើយបានជាតាអីទៅនឹងបើខ្លួនឯងជាមនុស្សអាក្រក់ទៅហើយនោះនឹងបានអីនឹងឲ្យល្អអាក្រក់មិនចំពោះតែក្នុងបច្ចុប្បន្ននឹងទេអាក្រក់នឹងវាជាប់ក្នុងសន្តានជាកម្មពីរារានោះទៅទៀតនឹងជាសេចក្តីពិតណាចំបីអ្នកដែលអត់បញ្ញានឹងមិនបានដឹងមិនបានឃើញក៏ដែរតែសេចក្តីពិតនឹងគឺសេចក្តីអាក្រក់ដែលអ្នកអត់បញ្ញាបានប្រព្រឹត្តធ្វើនឹងជាបាបកម្មទីវិរិយជាប់ក្នុងសន្តាននឹងឲ្យផលជាបិទ្ធប្រសតណាក្នុងលោកនឹងវាមានហេតុផលដាំពូជយ៉ាងណាសត្វប្រុសពូជយ៉ាងម៉េចក៏បានផលនឹងអញ្ចឹងសន្តាននៃចិត្តនឹងដូចជាផែនដីអំពើកម្មដូចជាក្របពូជអញ្ចឹងដែលបានសត្វប្រុសដែលបានដាំក្នុងសន្តាននៃចិត្តនឹងឯងរួចទៅអាចារ្យសេនកៈឆ្លើយតបមកព្រះមហាសត្វនៅក្មេងឯហ្នឹងតាមបាត់ធំក្លិនទៅដោះពីមាត់ផងមកចេះដឹងអីមកសត្វហ្នឹងមានចេះដឹងអីទេបបិទ្ធព្រះសម្បត្តិទេមើលចុះមហាសិទ្ធិមានទ្រព្យសម្បត្តិ80កោតឈ្មោះគោរវិន្ទៈគាត់មានចំណាស់ហើយគាត់នឹងមានប្រោតដីនិយាយជាទឹកមាត់នៅពេលដែលគាត់និយាយជាទឹកមាត់មានស្ត្រីរូបស្រស់ដូចទេពអប្សរពីរនាក់ឈរអមសងខាងគាត់កាន់នៅកាអបលធាវយកមកក្រោមទឹកមាត់របស់គាត់ក្វែងចេញទៅពួកអ្នកលេងទាំងឡាយចង់យកកាអបលទៅប្រដាប់កាយមករើសយកកាអបលនោះទៅលាងទឹកប្រដាប់កាយនេះទូលបង្គំឃើញហេតុយ៉ាងនេះបានជាពោលថាអ្នកមាននៅទ្រព្យសម្បត្តិទាំងប្រសើរជាអ្នកដែលអត់មានទ្រព្យសម្បត្តិព្រោះជាអ្នកនោះមានបញ្ញាក៏មិនប្រសើរឡើយនឹងបញ្ហាទី2ដែលអាចារ្យសេនកៈបានលើកឡើងហ្នឹងសរសើរអំពីសិទ្ធិហ្នឹងគាត់មានទ្រព្យ80កោតសិទ្ធិហ្នឹងគាត់ចាស់ហើយតែចាស់មែនតែអំណាចទ្រព្យសម្បត្តិនៅតែមានស្ត្រីក្មេងក្មេងមកបម្រើអញ្ចឹងតែតែកាន់កាអបលទាំងក្តាប់ទាំងក្តាប់មកនៅក្បែរគាត់ហ្នឹងពួកអ្នកលេងចង់បានកាហ្នឹង
នឹងមិនដឹងជាទៅរួយណាមកដល់កោខៅលោកសិទ្ធិអើយលោកសិទ្ធិក្រាន់តែឆ្លើយថាស្អីអ្ហាប៉ណ្ណឹងជាទាំងវត្តមកក៏ខ្លះនឹងនាងទេវតាដ៏ស្អាតនឹងយកកាអបលនឹងទៅត្រងទឹកមាត់ជូតលំអាគឺទៅបោះកាហ្នឹងពួកហ្នឹងគេមករើសយកទៅលាងទឹកធ្វើជាគ្រឿងប្រដាប់កាយយកកាហ្នឹងអញ្ចឹងកាត់លើកន្លែងហ្នឹងអញ្ចឹងបានជាព្រះបរមពុរិស័ទថាអាចារ្យសេនកៈឃើញតែលៀបឃើញតែយោដូចជាសត្វក្អែកនៅនឹងកន្លែងទីជាប់ទឹកបាយឬក៏ដូចជាសំណក់លិចឆ្នាំងទៅដោះគេអញ្ចឹងអត់ដឹងតំបង4ជ្រុំធ្លាក់ចំកណ្ដាលស្វាទេណាទេព្រមពុរិស័ទថាអញ្ចឹងណាបានព្រះបរមពុរិស័ទលើកបញ្ជាក់សេចក្តីឡើងថាបុគ្គលដែលអត់មានបញ្ញាសំបីមាននៅសេចក្តីសុខដោយលៀបដោយយោក៏រមែងមានសេចក្តីប្រមាថកើតឡើងហើយដល់តែមានសេចក្តីសុខពីការប្រត់លៀបប្រត់យោវិបត្តិយ៉ាងណាមកដល់បុគ្គលដែលល្ងង់ខ្លៅអត់មានបញ្ញានឹងឯងក៏ដល់នៅសេចក្តីវង្វេងបុគ្គលល្ងង់ខ្លៅអត់មានបញ្ញាកាលណាបើសុខទុក្ខប៉ះពាល់ត្រូវហើយក៏រមែងមានសេចក្តីញាប់ញួរដូចជាត្រីជាប់ជុចអញ្ចឹងយ៉ាងបានជាទូលបង្គំឃើញថាមានតែអ្នកមានបញ្ញាទេដែលរស់នៅជាសុខមានសេចក្តីស្ងប់រងាប់អញ្ចឹងអ្នកមានបញ្ញានឹងប្រសើរជាងអាហ្នឹងនេះគឺព្រះបរមពុរិស័ទកែសេចក្តីបញ្ញារបស់អាចារ្យសេនកៈលើកទី2ហ្នឹងបញ្ជាក់អំពីរឿងបុគ្គលដែលអត់មានបញ្ញាហ្នឹងរមែងមានការញប់ញោហ្នឹងរមែងមានសេចក្តីប្រមាថព្រោះបានលៀបយោសេចក្តីប្រមាថនឹងឯងដែលនាំឲ្យបុគ្គលនោះដើរទៅក្នុងផ្លូវនៃសេចក្តីវិនាសដើរទៅនៅក្នុងផ្លូវនៃសេចក្តីស្លាប់នឹងព្រោះសេចក្តីប្រមាថនឹងការបានលៀបបានយងស្រវឹងអានឹងវាជាអន្តរាយមួយដ៏ធំធេងណាព្រោះសេចក្តីប្រមាថក្នុងជីវិតនេះនឹងហើយដល់ទៅមានសេចក្តីទុកដោយប្រការណាដោយការអស់លៀបអស់យោករមែងដល់នៅសេចក្តីវង្វេងណាវង្វេងបាត់បង់ស្មារតីណាវង្វេងរហូតដល់ទៅសត្វប្រសាទរហូតដល់ទៅវិកលចរិតនឹងពីព្រោះការអឡោះអឡៃសោកស្ដាយរបស់ដែលមិនទៀងទាត់ខិតខេនឹងអានឹងរឿងដែលអត់មានបញ្ញានោះវាអញ្ចឹងលទ្ធផលក្នុងជីវិតវាបានតែសេចក្តីញាប់ញួរទៅក្រឹកក្រែងនឹងឯងក្នុងជីវិតដែលនៅរស់អត់មានបានអីសោះហើយនឹងអញ្ចឹងអ្នកដែលមានបញ្ញារមែងមានសេចក្តីស្ងប់រងាប់រក្សាខ្លួនបាននឹងមានទិសដៅដើម្បីចិត្តសំដៅទៅរកសេចក្តីពិតក្នុងជីវិតបើឡើងនៅសេចក្តីពិតក្នុងជីវិតដោយបញ្ញាឃើញច្បាស់និងបច្ចៈចាក់ផ្លុះនៅសេចក្តីពិតហើយក៏រៀបចំដំណើរជីវិតទាំងឯងឲ្យប្រព្រឹត្តទៅជាសុខមិនញាប់ញួរចំពោះសេចក្តីពិតនឹងព្រះបិតដូចជាថាអ្នកដើរតាមផ្លូវមានគ្រឿងការពារខ្លួនអញ្ចឹងក្តៅក្តៅទៅឲ្យមានឆាប់បាំងអញ្ចឹងទៅភ្លៀងភ្លៀងទៅឲ្យមានអាវភ្លៀងពាក់តាមផ្លូវនឹងឯងបណ្ដាឲ្យមានស្បែកជើងអញ្ចឹងជាដើមអញ្ចឹងណាគឺជាអ្នកមានគ្រឿងការពារជាមួយគ្នានឹងលោកធัวដែលប្រព្រឹត្តទៅតិចក្តៅយ៉ាងណាមានលៀបអត់លៀបមានយោអត់យោសរសើរនឹងទីស្រុកទុកជាធម្មតាប្រចាំជីវិតប៉ុន្តែអ្នកមានបញ្ញាមានយោនិសោមអ្នកចិការៈ
ជាគ្រឿងការពារចិត្តសន្តានមិនឲ្យញាប់យល់ជាមួយនឹងរបស់ទាំងអស់នឹងទេអាហ្នឹងរបស់សំខាន់គឺបញ្ញាហ្នឹងដែលអាចមានសភាពភ្លឺស្វាងឃើញការពិតក្នុងជីវិតមិនរកនៅដោយសភាពញាប់ញួរដូចត្រីនៅក្នុងទីដែលមានទឹកតិចឬក៏ដូចជាត្រីជាប់ចិត្តអន្តះសានោះទេហ្នឹងអាហ្នឹងគឺជាបញ្ហាទី2មានដល់ទៅ8អាចារ្យសេនកៈណាមានការលើកឡើងអំពីអ្នកដែលមានទ្រព្យសម្បត្តិនឹងឯងប្រសើរនោះគឺចិត្តតែបាចេញមកបាចេញមកតតែអស់ចាសេនកៈនិយាយតតែអស់និយាយតតែដាក់មុខសញ្ញងចុះអស់បដិភានអត់ដឹងនិយាយថាម៉េចទៀតព្រោះព្រះបរមពុរស័កដោះស្រាយដោះស្រាយហើយមានការសង្កត់សង្កិនញោមញីនៅវេទៈឬក៏ថាគំនិតយល់ឃើញរបស់អាចារ្យសេនកៈនឹងគ្រប់បញ្ហាទាំងអស់មានដល់ទៅ8លើកដែលអាចារ្យសេនកៈបានលើកយកមកនោះលើកទី3ហ្នឹងអាចារ្យសេនកៈអះអាងថាគំបីតែដើមឈើណាដែលមានផ្លែកាលណាបើមានផ្លែទុំលឿងក្រហមអញ្ចឹងទៅពួកអាចារ្យបិសីទាំងឡាយក៏ចោមរោមចំពោះដើមឈើដែលមានផ្លែនឹងយ៉ាងណាមិញអ្នកដែលមានទ្រព្យសម្បត្តិច្រើនគឺជាទីចោមរោមនៃពពួកជនទាំងឡាយពពួកជនទាំងឡាយតែងតែចូលទៅរកអ្នកដែលមានទ្រព្យសម្បត្តិនឹងឯងពឹងពាក់ទៅអ្នកអាស្រ័យនឹងយ៉ាងណាត្រូវសុំត្រូវខ្ចីចងការយ៉ាងណាយ៉ាងណាគឺត្រូវការអ្នកដែលមានទ្រព្យសម្បត្តិនឹងឯងចូលទៅចោមរោមដូចជាពួកបាសាប្រសិទ្ធចោមរោមដើមឈើដែលមានផ្លែអញ្ចឹងចាសេនកៈនឹងអះអាងអញ្ចឹងដែរព្រោះហេតុដូច្នេះបានជាទូលសង្គមថាអ្នកមានទ្រព្យសម្បត្តិនឹងឯងជាអ្នកមានសេរីចំណែកអ្នកដែលអត់មានទ្រព្យសម្បត្តិមានបញ្ញានឹងវាមានសេរីអីតែបើតើមានទ្រព្យសម្បត្តិបានជាចោមរោមហ្នឹងលើកឡើងវាសុទ្ធតែសំណំរបស់គាត់ដែរត្រូវជាមួយនឹងមនុស្សយ៉ាងច្រើនណាស់ទេនឹងមនុស្សយើងដែលច្រើនរហូតមកសប្តាហ៍ថ្ងៃនេះតាំងតែពីប្រពុទ្ធបរិនិព្វានទៅនឹងគឺកម្មតែមានចំនួនច្រើនទៅច្រើនទៅចំពោះអ្នកដែលរាប់អាននៅលក្ខយោណាចំពោះដែលការរាប់អានត្រាប់សម្បត្តិនឹងឯងថាគង់ពោះប្រសើរហើយក៏មិនយកចិត្តទុកដាក់ណាមិនយកចិត្តទុកដាក់ដើម្បីនឹងសិក្សារៀនសូត្រឬក៏អប់រំចម្រើនបញ្ញាទេមិនជាឲ្យតម្លៃអីដល់បញ្ញាហើយបញ្ញាវានៅត្រង់ការដែលខ្លាចបាបខ្មាស់បាបណាទៀតហ្នឹងបញ្ញាជាគ្រឿងរក្សាខ្លួនមិនឲ្យធ្លាក់ចូលទៅក្នុងអំពើបាបអាហ្នឹងជាតួបញ្ញាហើយបំភ្លឺឲ្យឃើញការពិតនៃជីវិតនឹងឯងដែលជីវិតនឹងវាមានសេចក្តីពិតយ៉ាងណាអប់រំចិត្តឲ្យស្ងប់រងាប់នៅលោភៈទុស្សៈមោហៈការប្រកាន់ទិដ្ឋិចម្លើយមានអ្នកឬក៏អិសាការចំណែនឈ្លាននេះក្តីមច្ឆរិយៈសេចក្តីកំណាញ់ក្តីហ្នឹងវាត្រូវស្ងប់រងាប់ទៅដោយអំណាចមានបញ្ញាមិននៅត្រង់ការគ្រាន់តែថាឲ្យឆ្លាតចេះរួត្រាប់សម្បត្តិបានលៀបបានយោហ្នឹងហៅថាបញ្ញានោះទេនឹងបានលៀបបានយោហ្នឹងគឺថាឈ្មោះតែឆ្លាតដែរណាប៉ុន្តែបើយើងបានដោយការប្រព្រឹត្តធ្វើនៅអំពើបាបនឹងបៀតបៀនអ្នកដទៃបោកបញ្ឆោតអ្នកដទៃនឹងប្រព្រឹត្តធ្វើនៅអំពើមិនល្អ
នឹងអញ្ចឹងមិនអាចឈ្មោះថាជាអ្នកឆ្លាតមានបញ្ញាបានទេជាអ្នកសម្លាប់ខ្លួនឯងដូចជាផ្លែជែកសម្លាប់ដើមផ្លែឫស្សីសម្លាប់ដើមអញ្ចឹងមានដេតមានយោនឹងសម្លាប់ខ្លួននឹងគឺមិនឲ្យខ្លួននៅក្នុងគុណធម៌ជាមនុស្សតទៅទៀតឡើយនឹងមិនឲ្យនៅក្នុងគុណធម៌ជាមនុស្សណាពីព្រោះអីពីព្រោះមិនមានមនុស្សធម៌ចឹងអាហ្នឹងហើយជាការសម្លាប់ខ្លួននោះហ្នឹងចឹងនៅក្នុងសេចក្តីហ្នឹងព្រះបរមពុរិស័ទក៏បានបកស្រាយដោះណាដោះបញ្ហាទី3ហ្នឹងឯងអំពីរឿងអាចារ្យសេនកៈលើកអំពីអ្នកដែលមានត្រាប់ច្រើនជាតែងចោមរោមដោយជាដើមឈើដែលមានផ្លែពូប្រសាទសីចោមរោមហ្នឹងចឹងព្រះបរមពុរិស័ទលើកយកអំពីអ្នកដែលមានត្រាប់សម្បត្តិច្រើននឹងក៏ពិតមែនប៉ុន្តែដែលល្ងង់ខ្លៅអត់បញ្ញារមែងប្រព្រឹត្តធ្វើនៅអំពើទុច្ចរិតហើយការដែលប្រព្រឹត្តធ្វើនៅអំពើទុច្ចរិតនេះនឹងត្រូវលះបង់នៅត្រាប់សម្បត្តិនោះទៅកាន់នរក